ប្រធានបទទី1សម្ដេចអុកទូចវិជ្ជាការហេងមានចំណងជើងថាវ៉ាន់ដាក្នុងព្រឹត្តិការណ៍បិទអូឡាំពិកប៉ារីជាបន្តហើយអរិវិទ្យាសិស្សវត្តក្នុងចំណងជើងខាងចុងខ្ញុំដាក់ពាក្យថាកុំចុចចុចប្រធានបទទី2ហ៊ុនសែនចង់មានន័យថាខ្មែរទាំងស្ទើរតែទាំងអស់ឬក៏យើងថាទាំងអស់មិនគ្រប់គ្រង VCL ហើយភ្ជាប់ជាមួយនឹងរឿងនេះណាណាខ្ញុំនឹងនិយាយអំពីចោមនិមលមិនមែនបកស្រាយទេគឺបកអាក្រាត C VCL យុសគុណភក្តីប្រិយចមិត្ត share វីដេអូនេះទៅកាន់ប្រិយចមិត្តដទៃទៀតទូរទស្សន៍តារាស្រាប់ខោជន់ផ្ដាច់ការសុខខំវាន់ផ្លាស់បដូរផ្នត់គំនិតបាទគ្រឿងខ្លែងមានចំនួន2ឆ្លើយតបហើយប្រតិកម្មកលាគ្នាទៅនឹងប្រធានបទទាំង2នេះដែរគ្រឿងខ្លែងទី1គណៈបកប្រជាជនមួយចំនួនយើងបើកាលណាយើងនិយាយកុំថាទាំងអស់អរគុណសន្តិភាពចែកចែកគេតែងតែនិយាយថាស្រឡាញ់ជាតិអីតើឯងចែកគេស្រឡាញ់ផងសំពិសិដ្ឋ1ពាក្យ2ឃ្លាទី2ខ្លួនបាននៅក្រៅស្រុករត់ចោលស្រុកកុំនិយាយបង្អាក់ប្រទេសជាតិខ្លួនឯងអាហ្នឹងណាអរគុណអាហ្នឹងគឺពាក្យ2ហ្នឹងគេប្រើនៅក្នុងប្រព័ន្ធឃោសនាដើម្បីបោកប្រជាជនវិរៈ BP ដើម្បីបោកប្រជាជនហើយពាក្យ2នេះណាគឺនរណាក៏អាចដឹងបានសំបីតែអ្នកនិយាយនឹងផនផាក៏អាចនិយាយណេះដឹងអំពីចម្លើយថាវាមិនត្រឹមត្រូវគឺជាភាសាក្មេងមានដៃដែរប៉ុន្តែចំណុចមួយដែលសំបីតែប្រិយចមិត្តរៀងលំបាកបន្តិចប៉ុន្តែសូនារ៉ាឲ្យទៅពួកចំណុចមួយចំណុចទី2គឺងាយខ្ញុំអាសានិយាយច្រើនដងគឺចំណុចឋានចេះរត់ចោលស្រុកបើឯងស្នេហាជាតិមែនរត់ចោលស្រុកទេហើយបើបានទៅស្រុកគេកុំនិយាយបងអាប់ប្រទេសជាតិខ្លួនឯងបងប្អូនអ្នកណាដឹងចម្លើយសូនតារានិយាយថាម៉េចទេចៅកូម៉ាចម្លើយសូនតារាថាខ្ញុំធ្លាប់ឆ្លើយគេថាសូនតារាឯងកុំនិយាយបងអាប់ជាតិខ្លួនឯងខ្ញុំថាខ្ញុំអត់មាននិយាយបងអាប់ជាតិខ្មែរទេខ្ញុំស្រឡាញ់ជាតិខ្មែរខ្ញុំនិយាយបងអាប់ហ៊ុនសែននេះថាខ្ញុំនិយាយបងអាក់ជនផ្ដាច់ការខ្ញុំតេះឌៀលជនផ្ដាច់ការខ្ញុំអត់មានតេះឌៀលប្រទេសកម្ពុជាទេខ្ញុំមានដែលនិយាយថាប្រទេសកម្ពុជាហ្នឹងអត់ណាប៉ះទៅប្រទេសប្រាសាទអង្គរវត្តហ្នឹងគឺជាប្រាសាទមួយដែលអត់ជាគេបំផុតទៅលើផែនដីប្រទេសកម្ពុជាសមុទ្រខ្មែរយើងហ្នឹងគឺជាសមុទ្រមួយអត់បានតែជានៅដងរបស់ថៃគេយើងមិនដែលនិយាយអំពីប្រទេសកម្ពុជាទេគឺយើងមានតែខឹងឬក៏យើងតេះឌៀលបុគ្គលដែលលុបបំផ្លាញកាប់ព្រៃឈើ
លុបស្ទឹងលុបបឹងលុបសមុទ្រនឹងបើយើងនិយាយឲ្យខ្លីទៅកូននេះគឺយើងមិនមែនតេះឌៀលមិនមែនមើលងាយប្រទេសខ្លួនឯងទេសុខក្រី KH នៅចំណោមនឹងជាបងប្អូនត្រូវចាំម្ដងហើយម្ដងទៀតបងប្អូនខ្លះអត់បាននឹកឃើញអាចំណុចហ្នឹងទេមែនទេគឺយើងតេះឌៀលបុគ្គលដែលកាត់បំផ្លាញណេះប្រៃឈើលុបស្ទឹងលុបបឹងលុបសមុទ្រឬក៏និយាយឲ្យខ្លីថាយើងតេះឌៀលហ៊ុនសែនអត់មានតេះឌៀលប្រទេសកម្ពុជាទេឡាចាណាបែងចែកឲ្យច្បាស់រវាងហ៊ុនសែននិងប្រទេសជាតិនិយាយថាអីហ៊ុនសែននឹងប្រទេសជាតិបើហ៊ុនសែនប្រទេសជាតិហ៊ុនសែនជាខ្មែរហើយចេះសំរងស៊ីសំរងស៊ីក៏ជាខ្មែរដែរបើសិនជាណេះតេះឌៀលបកគលគឺជាការតេះឌៀលប្រទេសជាតិអញ្ចឹងមានន័យថាហ៊ុនសែនចាប់ខ្មែរដាក់គុកហើយរាប់រយអ្នកហ្នឹងហ៊ុនសែនចាប់ជាតិខ្មែរដាក់គុកប្រិយចមិត Share វីដេអូនេះទៅកាន់ប្រិយចមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការគុយគីណាល់ផ្លាស់ប្ដូរផ្នែកគំនិតចំណុចទី2ដែលបងប្អូនយើងត្រូវឆ្លើយថាម៉េចរឿងគេថាស្នេហាជាតិអីតើឯងចែកគេស្នេហាជាតិផងចម្លើយសុភ័ណ្ឌ SNG បងប្អូនមតិផ្ទុយជារឿងធម្មតាតើហ៊ុនសែនគ្រប់ត្រហ៊ុនសែនចង់អនុវត្តគម្រោង VCL ដារីកាយើងមិនគ្រប់ត្រនៅលើពិភពលោកនេះខ្ញុំលើកឧទាហរណ៍មួយវាមិនមែនជារឿងស្នេហាជាតិមិនស្នេហាជាតិទេមតិផ្ទុយគ្នាការប្រឆាំងនិងការជំទាស់គឺជារឿងផលប្រយោជន៍ជាតិមិនមែនមានន័យថាគេប្រឆាំងគេជំទាស់ជាមួយគំនិតរបស់អ្នកឯងមានន័យថាអ្នកឯងនឹងមិនស្នេហាជាតិទៅក្បត់ជាតិដូចអ្នកឯងចោទគេទេខ្ញុំលើកឧទាហរណ៍មួយពីដូចជានៅអាមេរិកនៅអាមេរិកដោយសារតែមានសិទ្ធិកាន់អាវុធមនុស្សខ្លះឈួតមានរោគចិត្តបាញ់មានករណីសម្លាប់មនុស្សជាច្រើនអញ្ចឹងមានគណៈបកនៃប្រជាធិបតេយ្យគឺចង់បង្កើតច្បាប់មួយច្បាប់ស្តីអំពីការគ្រប់គ្រងអាវុធកំណត់នឹងការហាមឃាត់ប៉ុន្តែគណៈបកនៃសាធារណរដ្ឋឬសមាជិកគណៈបកប្រជាធិបតេយ្យមួយចំនួននៅក្នុងរដ្ឋសភាក្នុងព្រឹទ្ធសភាគេអត់ពីព្រោះគេគិតថាអាច្បាប់អាសិទ្ធិនៃការកាន់អាវុធនឹងគឺជាច្បាប់ដើមទាំង12របស់អាមេរិកជាចំណុចមួយក្នុងចំណោមចំណុចនៃការដើមកំណត់នៃរដ្ឋធម្មនុញ្ញរបស់អាមេរិកពេលដែលដណ្ដើមឯករាជ្យនៅចេញបានពីប្រទេសអង់គ្លេសមកអាដល់ទៅពេលអញ្ចឹងពីនោះទៅគ្នាមួយចង់បង្កើតឲ្យមានច្បាប់គ្រប់គ្រងអាវុធណាមួយចង់បង្មួយមិនចង់ឲ្យមានការកំណែតម្រង់ទៅលើច្បាប់ហ្នឹងនៅប្រទេសបារាំងនិយាយពីច្បាប់ចូលនិវត្តន៍ចូលនិវត្តន៍ទៅគាត់ថាច្បាប់ចូលនិវត្តន៍ហ្នឹងធ្វើចំនួនប្រហែល7-10ឆ្នាំមួយចង់ឲ្យមានច្បាប់ចូលនិវត្តន៍តែអាយុ62ឆ្នាំមួយចង់ឲ្យមានច្បាប់ចូលនិវត្តន៍អាយុ64ឆ្នាំឥឡូវនេះលក្ខណៈអាយុ64ឆ្នាំគឺអនុម័តច្បាប់អនុម័តច្បាប់អញ្ចឹងមិនមែនមានន័យថាអាកំណត់ពីរខុសគ្នាហ្នឹងអានីសាលូណាគឺមានន័យថាពីរអ្នកហ្នឹងវាមិនស្នេហាជាតិទេកុំនិយាយឈួតអញ្ចឹងអានេះខ្ញុំប្រាប់ទៅមនុស្សមួយចំនួននៅក្នុងគណៈបកណាក៏ដោយបងណានៅក្នុងប្រទេសណាក៏ដោយគេតែងតែមានអាកំណត់ស្រុកកំណត់ផ្ទុយហ៎ដោយទៅដូចខ្ញុំនិយាយបាញ់នេះនៅអាមេរិកមានអាច្បាប់ហ្នឹងអាច្បាប់ដែលគ្រប់គ្រងការគ្រប់គ្រងអាវុធច្បាប់គាត់គ្រប់គ្រងការគ្រប់គ្រងអាវុធអញ្ចឹងមិនមែនមានន័យថាគណៈបកមួយដែលចង់ប្រឆាំងជាមួយនឹងច្បាប់គ្រប់គ្រងអាវុធទ
ិយាយថាស្នេហាជាតិអីតឯងណាអាវាមិនដែលទៅនិយាយចឹងអត់ដូចសុខបរាំងអាគណៈបកមួយណែដែលថាឈ្នះឆ្នោតហ្នឹងនឹងមានការចូលនិវត្តន៍ត្រឹមអាយុ62ឆ្នាំហើយចំណែកគណៈបកខ្លះថាអាយុ66គណៈបកខ្លះអាយុ65គណៈបកខ្លះថាអាយុ60មិនអាកំណត់ផ្ទុយគ្នាហ្នឹងណាទៅនិយាយថាអូឯងមានស្នេហាជាតិអីតឯងអញក៏ស្នេហាជាតិដែរមិនមែនទេគេមិនគ្រប់គ្រងគម្រោងព្រោះគេមានហេតុផលអញ្ចឹងនៅក្នុងប្រទេសមួយបើកណាមានការគ្រប់គ្រងនឹងមិនមានការគ្រប់គ្រងណាបងប្អូនគឺគេត្រូវពិចារណាទៅលើសម្លេងភាគច្រើនប្រជាជនហន4ហាត់ហើយគេត្រូវដកចេញគឺស្ដាប់ប្រជាជនព្រោះប្រទេសប្រជាធិបតេយ្យប្រជាជនជាអំណាចអ្វីដែលប្រជាជនប្រតិកម្មច្រើនត្រូវតែដកចេញព្រៃចំណេះ Share វីដេអូនេះទៅកាន់ព្រៃចំណេះដទៃទៀតទូរទស្សន៍សូនតារាសំរដ្ឋាស្រាច់ខោជន់ផ្ដាច់ការបាទដូចផ្នែកកំណត់គ្រឿងខ្លែងទី2ថ្ងៃនេះគ្រឿងខ្លែងខ្លីខ្លីក្នុងនាមខ្ញុំកូននេះកំណាចឆ្លងដែនជាបុគ្គលម្នាក់ដែលតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យសេងហខ្ញុំមោទនភាពយ៉ាងក្រៃលែងចំពោះយុវជននៅកូរ៉េខាងត្បូងដែលបានប្រមូលផ្ដុំគ្នាមែនបញ្ញាចូលរួមមហាបាតកម្មបញ្ចេញមតិយ៉ាងច្រើនកុកកហើយខ្ញុំក៏មោទនភាពបូរាចំពោះខ្មែរយើងនៅក្រៅប្រទេសទាំងអស់ដែលខ្ញុំមិនបាច់រៀបរាប់ទេដូចនៅអូស្ត្រាលីអាមេរិកកាណាដាអឺរ៉ុបជាដើមប៉ុន្តែអ្វីដែលខ្ញុំរំជើបរំជួលរំដួលសង្កែគឺមហាបាតកម្មជុំគ្នាច្រើនសន្ធឹកសន្ធាប់នៅកូរ៉េខាងត្បូងខ្ញុំសូមកោតសរសើរនិងលើកទឹកចិត្តខ្ញុំសូមគោរពចំពោះបងប្អូនដែលមានទឹកចិត្តឧត្តមគតិស្នេហាជាតិដែលខ្ញុំនិយាយនេះគណៈបកប្រជាជនគេមិនអាចទៅនិយាយថាស្នេហាជាតិតែឯងអញក៏ស្នេហាជាតិដែរមនុស្សមានកំណត់ផ្ទុយគ្នាប្រទេសណាដែលគណៈបកពីរបោះឆ្នោតប្រឆាំងគ្នារហូតហ្នឹងគឺវាស្នេហាជាតិដូចគ្នាទេមួយទៀតបងប្អូនចំណុចដែលខ្ញុំលើកយកមកនិយាយចំក្រៅតែពីការកោតសរសើរនឹងការចូលរួមពីចម្ងាយនេះណាខ្ញុំចង់រំលឹករឿងពាក្យមួយញុះញង់អ្វីទាំងអស់វាកើតពីព្រឹត្តិការណ៍វាកើតពីហ៊ុនសែនទីបើនិយាយអំពីការញុះញង់គឺហ៊ុនសែនជាមេញុះញង់ឲ្យមានបាតកម្មនៅកូរ៉េមកប៉ុណ្ណឹងអត់អ្នកខ្លះដឹងថាហ៊ុនសែនគឺជាមេញុះញង់ឲ្យមានបាតកម្មជាមួយពិភពលោកឯងឥឡូវយើងសួរមើលតើបាតកោទាំងអស់ហ្នឹងគឺជាមនុស្សឬជាគោខ្ញុំបានសរសេរមួយអត្តបទលក្ខណៈវិទ្យាសាស្ត្រថាខ្មែរគឺជាមនុស្សមានវិចារណញាណមិនមែនជាសត្វគោដែលត្រូវគេដឹកច្រមុះឬក៏គេគៀងចូលក្រោលទេអ្វីដែលពួកគាត់ធ្វើផុសផុលជុំវិញពិភពលោកគឺជាឧត្តមគតិដ៏ខ្ពង់ខ្ពស់របស់គាត់ដែលត្រូវតែគោរពខ្ញុំគោរពទេបើសិនជាគាត់ជាសាច់គោខ្ញុំអត់គោរពទេព្រោះសាច់គោគេបញ្ជាគេគៀងឲ្យចូលវងទោះគោ1000ក្បាលក៏ដោយនេះគេដឹកឆ្លងផ្លូវគេកាន់តែអំពាត់មួយណាទៅវងត្រុលចឹងទៅខ្ញុំគោរពឧត្តមគតិពួកគាត់មិនមែនណាទៅញុះញង់ណាទៅបញ្ជាក្បាលណាទៅថាទៅអានឹងគោទៅជាក្បីឆ្កែទោះជាសំរងស៊ីក៏ដោយនេះឥឡូវខ្ញុំឲ្យបងប្អូនប្រៀបធៀបវិញអ្នកដែលទៅនឹងមិនមែនដោយសារតែសំរងស៊ីបញ្ជា
អ្នកណាដែលសារសំរងស៊ីនឹងណែនាំឲ្យទៅធ្វើបាតកម្មឯងសំរងស៊ីបងប្អូនឥឡូវខ្ញុំឲ្យបងប្អូនស៊ូមួយមុននឹងចូលទៅដល់ប្រធានបទសំខាន់នេះឈួនសមតែប៉ុតប្រធានបទនេះវាជាប់គ្នាចូលសំខាន់ណាស់ហ្នឹងវាខ្ញុំស៊ូមួយថាបងប្អូនដែលឃើញសំរងស៊ីនិយាយចេញសារជាវីដេអូណាចេញសារជាវីដេអូនិយាយថាណែនាំសមាជិកសមាជិកាគណៈបកប្រឆាំងទាំងនៅក្នុងប្រទេសនៅក្រៅប្រទេសឲ្យដូរ profile ណាឲ្យដាក់រូបឲ្យចេញបកស្រាយបើមិនដែលឮសំរងស៊ីនិយាយចឹងបើហ៊ុនសែនមាននីតិខ្ញុំនិយាយនៅក្នុងប្រធានបទទី2ណាទីនបទទី2ខ្ញុំអត់ចង់និយាយលម្អិតបងប្អូនមិនដែលឃើញហ៊ុនសែនសំរងស៊ីចេញវីដេអូយុវជនអ្វីទៅបន្តៃថាសូមសមាជិកគណៈបកសង្គ្រោះជាតិគណៈបកប្រឆាំងទាំងក្នុងនិងក្រៅប្រទេសប្រធានអនុប្រធាននៅប្រទេសអឺរ៉ុបនៅប្រទេសអឺរ៉ុបនៅប្រទេសអាមេរិកទាំងអស់យើងត្រង់បីយុទ្ធនាការទៅបកស្រាយទាំងអស់គ្នាថាបញ្ជូនមានប្រមាណក៏ដោយម្នាក់ចេញមកដាក់ profile បងប្អូនមានដែរគេសំស៊ីទៅបញ្ជាអ្នកណាឲ្យទៅធ្វើបាតកម្មអត់អលីងហើយអ្នកដែលធ្វើបាតកម្មណានៅកូរ៉េនៅនេះហ្នឹងហ៊ុនសែនហ្នឹងហ៊ុនសែនមើលងាយខ្លួនឯងខ្ញុំនិយាយចំណុចទីលើចំណុចតែនេះហ៊ុនសែនមើលងាយខ្លួនឯងទី1ហ៊ុនសែនសម្បូរចារកម្មហ្នឹងបងណាគាត់និយាយថាគណៈបកប្រឆាំងក្នុងបាត់ដៃរបស់គាត់ហ្នឹងអាណាចង់លិចទៅណាគាត់ដឹងអើហើយបើខ្លួនឯងសម្បើម្លឹងម្លឹងសម្បោចារកម្មក្តាប់សុទ្ធតែថាមនុស្សនៅជុំវិញគណៈបកប្រឆាំងសឹកគ្នាអញអាចចុះមិនក៏មិនដឹងថាអបតកម្មហ្នឹងអត់មានសមរងស៊ីអ្នកប្រាប់អើមិនក៏មិនដឹងថាអបតកម្មហ្នឹងវាផុសចេញពីក្នុងចិត្តខ្លួនឯងអីក៏ខូចឯខូចម៉េចហើយទៅរករឿងសមរងស៊ីហ្នឹងខ្ញុំសួរមើលហើយចុះមិនក៏មិនឲ្យសមរងស៊ីចូលស្រុកដើម្បីរករឿងហើយទៅអង្គុយនៅជេបចៅសំរងស៊ីនៅតាម Fresh New នឹងវាបានប្រយោជន៍ស្អីហាហើយសំស៊ីចូលស្រុកត្រូវរឿងគាត់ទៅបើកផ្លូវគាត់ចូលទៅឥឡូវនេះចំណុចនឹងហ៊ុនសែនមើលងាយខ្លួនឯងណាយកព័ត៌មានមិនបានមិនច្បាស់ចុះបើហ៊ុនសែនប្រដឹងច្បាស់មានន័យថាគាត់ខូចបងប្អូនឥឡូវខ្ញុំសួរមើលនៅជុំវិញពិភពលោកបាតកម្មមិនដែលសំរងស៊ីណែនាំទេខ្ញុំនិយាយនេះគឺខ្ញុំគោរពឧត្តមគតិបងប្អូនដែលធ្វើគាត់ជាមនុស្សគាត់មិនមែនជាសត្វឆ្កែឬសត្វគោអ្នកណាបញ្ជាក្បាលទេមែនទេចុះសំស៊ីអំពីវនាលបើសំរងស៊ីអំពីវនាលក៏គេមិនចេះតែស្ដាប់ដែរឥឡូវខ្ញុំសួរបងប្អូនមើលចំណុចទី1នេះតើដែលលឺសំរងស៊ីថាដែរអត់ចំណុចទី2ដែលខ្ញុំក្រៅតែមាននិយាយថាហ៊ុនសែនមើងងាយខ្លួនឯងណាគឺហ៊ុនសែនជាមេញុះញង់ឲ្យមានបាតកម្មជាមួយពិភពលោកហេតុអីបងប្អូនបើតាមធម្មតាណាសំរងស៊ីគាត់សូម្បីគាត់ទៅអាមេរិកក៏ដោយបើអត់មានព្រឹត្តិការដែលហ៊ុនសែនបង្កើតដើម្បីញ៉ាំងឲ្យមនុស្សផុសផុលក្រោកឈរទេណាសំរងស៊ីអំពីវនាលនឹងមួយថ្ងៃ20ដងក៏ដោយក៏អត់មានអ្នកណាទៅធ្វើតាមសំរងស៊ីដែរអត់មានអ្នកទៅតាមសំរងស៊ីទេប៉ុន្តែបើសិនជាហ៊ុនសែនធ្វើអ្វីមួយដែលនាំឲ្យមនុស្សភ័យបារម្ភរឿងទឹកដីនាំឲ្យមនុស្សជំទាស់ណាអានឹងមិនចាំបាច់សំរងស៊ីថាទេមនុស្សក្រោកឯងបងប្អូនឥឡូវខ្ញុំឧទាហរណ៍រឿងអង្គញាឃាតកខ្ញុំតែងតែនិយាយអានឹងវាច្បាស់ណាសំបញ្ញសម្លាប់មនុស្សឥឡូវយើងសួរមើលមនុស្សក្រោកឈរទូទាំងប្រទេសទៅតោលទូតុលាការទៅតោលទូអាជ្ញាធររហូតដល់នៃក្រសួងអយុត្តិធម៌នឹងចេញមុខមកបកស្រាយរឿងឃាតករឿងអីហ្នឹងឥឡូវយើងសួរថាសំរងស៊ីណាទៅប្រាប់ហ៎អយុត្តិធម៌សង្គមភាពប្រីផ្សៃនឹងខ្វះតម្លាភាពការគម្រាមកំហែងរបស់ហ៊ុនសែនគឺជាការញុះញង់
ហ៊ុនសែនណានរិន្ទរុកជាមេញុះញង់លំដាប់លេខ1នៅក្នុងប្រទេសកម្ពុជារឿងព្រឹត្តិការណ៍បច្ចុប្បន្ននេះដែលកើតពេញទូទាំងប្រទេសកើតចេញពីហ៊ុនសែនញុះញង់រឿងនៃតំបន់ត្រីកោន CVL ហ្នឹង VLC ហ្នឹងអានេះខ្ញុំហៅតាមខ្ញុំហ្នឹងមែនទេលីសានគឺមិនមែននោណាទេអានីសាលូណាច្បាស់ណាស់ប្រៃចំិតពីរចំិតណាស់ដែលខ្ញុំចង់លើកនៅក្នុងគ្រឿងខ្លែងសំខាន់ឲ្យភ្ជាប់ទៅនឹងប្រធានបទទី2ឬក្រោយនេះសុភ័ណ្ឌចិនខ្ញុំនឹងនិយាយលម្អិតរឿងហ្នឹងអញ្ចឹងប្រៃចំិតចិនវិញ Share វីដេអូនេះទៅកាន់ប្រៃចំិតដទៃទៀតទូរទស្សន៍តារាស្រាត់ខោជិនផ្ដាច់ការសូជីវីផ្លាស់បដូរផ្នត់កម្រិតខ្ញុំនិយាយរឿងហ៊ុនសែនយុញញងដល់ល្បីមួយនៅក្នុងប្រទេសកម្ពុជាដែលបណ្ដាលឲ្យនៅកម្ពុជាខាតបង់និងខូចខាតមិត្តភាពរវាងកម្ពុជានិងថៃហ៊ុនសែនក៏ចង់យកប្រជាប្រិយភាពបោះឆ្នោតឆ្នាំ2003ឆ្នាំ2003នូបូរ៉ាមិនមានបោះឆ្នោតត្រូវទេអញ្ចឹងមុនឆ្នាំ2003បោះឆ្នោតនឹងមានព្រឹត្តិការណ៍ផ្កាយព្រឹកតារាភាពយន្តថៃអ្នកណាមិនស្គាល់ស្គាល់ពីឥឡូវនេះទៅជំនាន់ខ្ញុំស្គាល់ផ្កាយព្រឹកគឺតារាភាពយន្តល្បីរបស់ថៃខ្មែរយើងកាលនោះប៉ុស្តិ៍លេខ5តារាក៏មើលរឿងថៃដែរទូទាំងប្រទេសនិយាយពីស្កាយផ្កាយព្រឹកជំនាន់នោះណាក៏ស្គាល់មានពាក្យចាមរាមថាផ្កាយព្រឹកថាប្រាសាទអង្គរវត្តជារបស់ថៃពីនោះខ្មែរប្រតិកម្មពេញប្រទេសពួកខ្មែរប៉ះអង្គរវត្តប្រតិកម្មពេញប្រទេសហ៊ុនសែននៅសៀមរាបគាត់ថ្លែងសារមួយសារហ្នឹងអាស៊ីសេរីតែនៅមានឡើយគាត់ថាមើលនាងផ្កាយព្រឹកឯងមានតម្លៃមិនស្មើនឹងស្មៅមួយដើមមួយគុំនៅច្រកចូលប្រាសាទអង្គរវត្តផងនេះទូរទស្សន៍ណាដែលចាក់ប៉ុស្តិ៍ថៃអានឹងប្រយ័ត្នគេទៅបើកវាគេទៅទៅដុតចោលអានឹងខ្ញុំចាំពាក្យគាត់មិនដុតទេគាត់ពាក្យគាត់ថាម៉េចចង់ចឹងអ្នកណាប្រយ័ត្នផងទូរទស្សន៍ណាខ្លះបើករឿងថៃនឹងប្រយ័ត្នគេលេងមើលលេងអីហើយគាត់សុំផ្ដាំទៅកាយទឹកឯងហ្នឹងកុំឈួតពេកវិចតូវីវ៉ាបងប្អូនពេលហ្នឹងពេលលើស្ក្រោយសំដីហ៊ុនសែននិយាយហើយស្អែកឡើងលេងពលឹមឡើងប៉ះតកម្មផ្ទុះពេញក្រុងភ្នំពេញទាំងអស់និស្សិតចេញគ្រប់ទាំងអស់គូចេញមកគាំទ្រអនុសាសន៍ហ៊ុនសែនប៉ះតកម្មប្រឆាំងជាមួយថៃដល់ទៅពេលឯណាហើយឯងទៅពីព្រឹករហូតទល់ល្ងាចដល់ល្ងាចឡើងម៉ោង4ចាប់ផ្ដើមម៉ោងឆេះទូថៃដុតឡានទូរទស្សន៍ថៃទូទស្សន៍ប៉ុស្តិ៍លេខ3ទូទស្សន៍ប៉ុស្តិ៍លេខ5ដុតឆេះតិចហើយនឹងក្រុមហ៊ុនទូរស័ព្ទថៃមានក្រុមហ៊ុន011កណ្ដោះក្រុមហ៊ុន011ទូរស័ព្ទថៃហ្នឹងក្រុមហ៊ុនកណ្ដឹងថាក់ស៊ីនថាក់ស៊ីនស៊ីនវត្ត្រាក្រុមហ៊ុន016ក្រុមហ៊ុន Hello កណ្ដឹងណាវូវៃខ្ទឹកក្រុមភ្នំពេញហុយផ្សែងជុកក្រោយមកហ៊ុនសែនធ្វើទៅចាប់អនិសិទ្ធច្បាប់កែងសារាគាត់ស្លាប់ហើយមែនទេហេងពៅជាគូប្រកួតជាមួយហេងពៅហ្នឹងទៅចាប់មនុស្ស7នាក់ដើម្បីយកលេសថាមេញុញញុំហ៊ុនសែនញុញញុំបងប្អូនហ៊ុនសែនគាត់និយាយមកម៉ាត់គាត់ថាផ្កាយព្រឹកនៃឯងកុំជួពេកប៉ុះនេះអាប៉ុណាចាក់រឿងថៃប្រយ័ត្នប្រយែងខ្លួនតិចមែនទេអង្គរវត្តឯងមិនមែនជារបស់ឯងឯងគ្មានតម្លៃមិនស្មើនឹងស្មៃមួយដើមបងគាត់ណាសំដីហ៊ុនសែនប៉ុណ្ណឹងវាយទូតខ្ទេចបងប្អូនហ៊ុនសែនមេញុញញុំឥឡូវនេះអ្នកដែលញុះញង់ឲ្យមានមហាបាតកម្មជុំវិញពិភពលោកដោយដាក់ខ្មែរឲ្យក្រោកឈរឡើងហ្នឹងក៏នៅតែហ៊ុនសែនក៏ដែរដោយសារតែរឿងដាក់ខេត្តទាំង4ហ្នឹងទៅក្នុងតំបន់គេហៅអនុអភិវឌ្ឍត្រីកោនរួមព្រៃចំិត Share វេរ៉ូនីកកាន់ព្រៃចំិតដីទៀតចន្ទបុរីទូរទស្សន៍សនតារាកុកគីធំស្រាត់ខោជន់ផ្ដាច់ការផ
្លាស់ប្ដូរផ្នត់គំនិតវណ្ណដាប្រធានបទទី1វណ្ណដាក្នុងព្រឹត្តិការណ៍បិទអូឡាំពិកប៉ារីចន្ទបុរីគុំខ្ញុំនៅក្នុងប្រធានបទទី1នេះខ្ញុំអត់ចង់និយាយសម្ដៅទៅលើវណ្ណដាទេមែនបញ្ញាខ្ញុំគ្រាន់តែលើកយកព្រឹត្តិការណ៍ដ៏អស្ចារ្យជាប្រវត្តិសាស្ត្រមួយដែលមិនធ្លាប់មានសម្រាប់នេះតារាចម្រៀងខ្មែរមកនិយាយប៉ុន្តែក្រោយពីខណ្ឌគុំទៅខ្ញុំនឹងនិយាយរឿងដីឡែកគ្រាន់តែខ្ញុំយកវាធ្វើជាអក្សរសិល្ប៍នេះដើម្បីឆ្លុះបញ្ចាំងអំពីបាតុភិបសង្គមតែប៉ុណ្ណោះខ្ញុំអត់ចង់និយាយសម្ដៅលើរឿងបុគ្គលទេប៉ុន្តែឥឡូវទី1ដាងខាងម្សិលមិញខ្ញុំកំពុងតែអង្គុយមើលទូរទស្សន៍នៅក្រោយខ្នងខ្ញុំនេះនៅព្រឹត្តិការណ៍បិទអូឡាំពិកគឺអស្ចារ្យណាស់បងប្អូនណាយើងមិនបាច់ប្រៀបធៀបទេយើងក៏ប្រៀបធៀបហើយអត់មានមុខម៉ាក្រុងទេម៉ាក្រុងមានដែរគ្រាន់គេប្រកាសថាម៉ាក្រុងបានចូលរួមប៉ុន្តែអង្គុយក៏អីដូចតែយើងអញ្ចឹងគេចាប់មុខម៉ាក្រុងម្ដងគត់រួចពីនឹងគេចាប់តែពួកអបពលិកនិងអ្នកស្ម័គ្រចិត្តជាលើកដំកើងទេអត់មានក៏អីអ៊ីណាចេញមកអត់មានផ្លាស់អគុណសន្តិភាពលើកជ័យជខោទេអាអានឹងមកខណ្ឌម៉ាឡេសិននៅក្នុងអ្នកចម្រៀងដល់ល្បីមានតអ្នកចម្រៀងអាមេរិកតាមខ្ញុំដឹងអ្នកផ្សេងទៀតក៏ខ្ញុំមិនដឹងមិនច្បាស់ម៉ាក់នេះគឺហ្វយ៉ង់សេដែលនៅថ្ងៃបើកឆាកគាត់ច្រៀងនៅស្ទឹងសែនប៉ារីនៅថ្ងៃបើកឆាកមានខ្មែរយើងម្នាក់ដែលគួរឲ្យមោទនភាពនៅអាស៊ីបងប្អូនគឺវណ្ដាខ្ញុំស្ដាប់ទៅភ្លេងនឹងដូចធ្លាប់ឮចេញតែជា2-3វិនាទីដំបូងដល់តែឮទៅខ្ញុំថាទេមនុស្សចេញមកដូចជាធ្លាប់ស្គាល់បើកមាត់មួយម៉ាត់មកខ្ញុំក៏លើកកាមេរ៉ាថតជាវីដេអូហើយវីដេអូរបស់ខ្ញុំហ្នឹងណាបងប្អូនមានបណ្ដាញផ្សព្វផ្សាយគេយកទៅកាត់ច្រើនតែល្អយកទៅផ្សព្វផ្សាយដល់នេះមីសលីសាប្រព័ន្ធផ្សព្វផ្សាយខ្លះគេអត់ដឹងទេពួកគេបានថតវីដេអូណាសូនតារាទៅថតដូចឃើញខ្ញុំផេកបងប្អូនឃើញផេកខ្លះទៅយកពីទូរទស្សន៍ផ្សេងទៀតឬក៏គេបង្ហោះតាម YouTube ណាប៉ុន្តែផេកច្រើនណាស់ផេកច្រើនណាស់យកវីដេអូពីសូនតារាគាត់គេយកគេកាត់វាឲ្យពេញទៅពួកខ្ញុំវាជាប់អញ្ចឹងពួកខ្ញុំថតស៊ីនទូរទស្សន៍ហ្នឹងណាថតភ្លាមនៅបង្ហោះភ្លាមគឺការផ្សាយផ្ទាល់ហ្នឹងហើយនេះមានជាច្រើនខ្ញុំក៏ភ្ញាក់ផ្អើលហើយក៏នៅលើកវីដេអូថតក៏អត្ថាធិប្បាយបន្តិចអំពីទិដ្ឋភាពដ៏អស្ចារ្យបងប្អូននៅក្នុងប្រវត្តិសាស្ត្រនេះព្រឹត្តិការណ៍អូឡាំពិកគឺមនុស្សរាប់លានអ្នកនៅជុំវិញពិភពលោកគឺកំពុងតែទស្សនាហើយក្នុងនាមខ្ញុំម្នាក់ខ្ញុំក៏សូមចូលរួមមោទនភាពជាមួយនឹងវណ្ដាណែគឺជាសិល្បករខ្មែរមួយរូបហ្វាប្រជាដែលអត់មានប្រទេសណាដែលអាចឲ្យប្រវត្តិសាស្ត្រនេះប្រហែលជាមិនដឹងជាប្រហែលប្រហែលជា100ឆ្នាំទៀត50ឆ្នាំទៀតគេមិនដឹងហើយនៅស្រុកខ្មែរណាពួក4ឆ្នាំមានម្ដងឆ្នាំក្រោយនៅអាមេរិកប៉ុន្តែអាមេរិកសង្កឹមថាប្រហែលជាគេអាចហៅអ្នកណាខ្មែរយើងផ្សេងទៀតទៅមែនទេរឿងហ្នឹងគឺយើងមិនដឹងទេគ្រាន់តែថានៅឆ្នាំ2028នៅ Las Vegas ហ្នឹងគឺនឹងមានព្រឹត្តិការណ៍
អូឡាំពិករៀងរាល់4ឆ្នាំម្ដងដោយព្រឹត្តិការណ៍បាល់ទាត់ពិភពលោកដែរគេធ្វើរៀងរាល់4ឆ្នាំម្ដងអញ្ចឹងខ្ញុំអត់មានអីទេខ្ញុំគ្រាន់តែសម្ដែងនៅមោទនភាពខ្ញុំថាវាគឺជារឿងអស្ចារ្យមួយដែលជារឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយដែលខ្ញុំកំពុងតែមើលស្រាប់តែចេញខ្មែរបងប្អូននេះអាហ្នឹងមិនដឹងមុនអត់ល្អមើលអាហ្នឹងមិនដឹងថាវ៉ាន់ដានឹងទៅច្រៀងនៅព្រឹត្តិការណ៍អូឡាំពិកអត់ល្អមើលទេតែយើងកំពុងតែមើលចេញហើយអ្នកនៅនៃភាពច្រើនអ្នកដែលមានទូរទស្សន៍មនោទេពអ្នកដែលមានទូរទស្សន៍នៅស្រុកបារាំងអ្នកខ្លះលើកទូរស័ព្ទថតតាន់ខ្ញុំលឿនអាហ្នឹងខ្ញុំថតតាន់ប៉ុន្តែមិនជាបញ្ហាទេបងប្អូនមានឃើញប្រព័ន្ធសបផ្សាយអាធំធំខ្លះគេយកវីដេអូសនរាទៅខ្ញុំមើលស្គាល់វីដេអូខ្ញុំប៉ុន្តែល្អមែនទេសនរាស្រីលោកគ្រូនិយាយចឹងខឹងអត់ទេមានអ្នកខ្លះគេនិយាយតែចេះមានអ្នកខ្លះគេនិយាយថាសេរីសុខនេះម៉ៅសុខហាអ្នកឯងយកវីដេអូដែលខ្ញុំបង្ហោះហ្នឹងមានបានសុំមានបានអនុញ្ញាតពីខ្ញុំទេបងប្អូនគេសុំអនុញ្ញាតតែមុនពេលដែលគេថតទេខ្ញុំឧទាហរណ៍រឿងច្បាប់មួយនៅស្រុកអឺរ៉ុបនិងស្រុកអាមេរិកទៅចុះឧទាហរណ៍ថាបើយើងចូលសិក្ខាសាលាមួយទូរទស្សន៍ Richard Ormeau គេទៅថតមុននឹងគេថតទូរទស្សន៍ហ្នឹងគេមានกระดาษមកសន្លឹកឲ្យយើងសញ្ញេกระดาษហ្នឹងក៏មានឯច្រើនគេគាត់ទៅសួរថាតើអ្នកឯងឯកភាពឲ្យឃើញមុខនៅក្នុងទូរទស្សន៍ឬអត់បើអ្នកឯងថាឯកភាពយើងឃើញមុខក្នុងទូរទស្សន៍ធម្មតាបើយើងមិនឯកភាពគឺគេអត់ថតយើងគេថតត្រឹមមកកកចុះក្រោមឬបើថតចំមុខយើងគេដាក់ព្រៀលព្រៀលប៉ុន្តែបើសិនយើងផុសដោយខ្លួនឯងនៅក្នុង TikTok យើងបង្ហោះដោយខ្លួនឯងនៅក្នុង Facebook យើងបង្ហោះដោយខ្លួនឯងនៅក្នុង Twitter យើងបង្ហោះដោយខ្លួនឯងជាសាធារណៈអានឹងមានន័យថាវីដេអូយើងអ្នកណាយកក៏បានដែរអត់មានត្រូវការសុំការអនុញ្ញាតទេសុំការអនុញ្ញាតមិនបើបង្ហោះបោះពេញនឹងបារហើយឥឡូវទៅទូសតារានេះនេះអ្នកណែយកអានឹងគាត់ថាគេយកទៅក្នុងបំណងល្អបំណងអត់ខកកាត់តអីយើងគាត់ថាអូអានឹងកាត់តទៅពេញលិញពេញលិញមនុស្សគេធ្វើការវិនិច្ឆ័យប៉ុន្តែមិនអាចនិយាយថាសុំការអនុញ្ញាតមិនសុំការអនុញ្ញាតទេគេសុំការអនុញ្ញាតមានន័យថាមុនប៉ុន្តែបើសិនជាយើងបង្ហោះហើយណាអានឹងគឺលែងមានការអនុញ្ញាតហើយមិនចឹងបងប្អូនណានៅទីទៀតខ្ញុំនិយាយនៅក្នុងចំណុចសំខាន់ក្នុងចំណុចទី1នេះបើបងប្អូនបង្ហោះផ្សាយផ្ទាល់បងប្អូនបង្ហាញមុខជាសាធារណៈបងប្អូនបង្ហោះនៅក្នុង Facebook អ្នកណាក៏អាចយកវីដេអូប៉ុន្តែអ្វីដែលសនារាធ្វើខុសពីគេត្រង់ណាទេបងប្អូននឹងត្រង់ណាទេខ្ញុំដាក់ប្រភពអ្វីដែលដាក់ប្រភពអានឹងបានជាសុជីវធម៌ជាជីវធម៌ក្រមសីលធម៌ឧទាហរណ៍ថាខ្ញុំយកព័ត៌មានមួយខ្ញុំដាក់អាស៊ីសេរីខ្ញុំដាក់ក្នុងវងកញ្ចក់ណាណាខ្ញុំយកពី fresh new ខ្ញុំដាក់ fresh new អ្វីដែលសំខាន់ហ្នឹងគឺគេដាក់ប្រភពអាហ្នឹងគឺអស់លែងមានអីដែរហើយដូចជាខ្ញុំជួនកាលខ្ញុំយកពីអ្នកធម្មតាក៏ដោយខ្ញុំយកពីឆាំចានីខ្ញុំដាក់ឆាំចានីក្នុងវងកញ្ចក់គំអាហ្នឹងជាអ្នកសាមញ្ញក៏ដោយលើកមុនខ្ញុំយកពីប្រព័ណ្ណផ្សព្វផ្សាយ media ឈ្មោះស្អីនោះណាសុនិនបើខ្ញុំយកពីសុនិន media ចឹងទៅរឿងប្រធានកយមួយមានលុយ3000លានដុល្លារខ្ញុំដាក់រង្វង់កញ្ចក់សំខាន់ណាគឺគេដាក់ប្រភពតែប៉ុណ្្នឹងទេឧទាហរណ៍ខ្ញុំឃើញវីដេអូហ្នឹងខ្ញុំដាក់ប្រភពមកពីណាភ្នំពេញប៉ុកប្រភព The Cambodia Daily ប្រភព VOA ដាក់តែប៉ុណ្្នឹងគឺគ្រប់គ្រាន់ប៉ុន្តែបើនិយាយថាសុំការអនុញ្ញាតឬមិនសុំការអនុញ្ញាតអត់ទេបើកណាយើងបង្ហោះជាសាធារណៈហើយអត់មានសុំការអនុញ្ញាតទេដូចសិភៅនៅក្នុងបណ្ណាល័យយើងបើកណាយើងបោះដាក់ក្នុងបណ្ណាល័យហើយអត់មានយកអាហ្នឹងដាក់សរសេរក្នុងសិភៅអត់មានសុំការអនុញ្ញាតទេគ្រាន់តែដាក់យោងថាហ្នឹងមកពីណាតែប៉ុណ្្នឹងឯងតើនេះនេះគាត់ដាក់ថាយោងទេអញ្ចឹងអ្វីដែលបងប្អូនមួយចំនួនហ្នឹងគាត់មានណាគាត់ខុសត្រង់ថាអត់ដាក់ប្រភព
អានឹងការសិក្សាស្រាវជ្រាវសំខាន់ណាស់បងប្អូនណាបើយើងរៀនអនុបណ្ឌិតឬបណ្ឌិតនៅស្រុកខ្មែរដឹងហ្នឹងណាបើនៅស្រុកអឺរ៉ុបឬក៏នៅអាមេរិកហ្នឹងណាធ្លាក់ដោយស្វ័យប្រវត្តិធ្លាក់អាយកដែលអត្តបទរបស់គេអត្តបទណាម្នាក់អត់ដាក់ប្រភពធ្លាក់ដោយមិនបាច់បកស្រាយទាំងអស់អានឹងហៅ plagiarism plagiarize ភាសាហ្នឹងគេហៅថាកម្មសិទ្ធិបញ្ញាអូសំខាន់ណាស់រៀនបណ្ឌិតរៀនអនុបណ្ឌិតបើអត់ដាក់អានឹងគឺធ្លាក់ស្វ័យប្រវត្តិប្រីជំនិត share វីដេអូនេះទៅកាន់ប្រីជំនិតដីទៀតទូរទស្សន៍តារាស្រាក់ខោជន់ផ្ដាច់ការកៅមរកតផ្លាស់បដូរផ្នែកគំនិតកុំឥឡូវយើងចូលដល់កុំខណ្ឌចប់រឿងវណ្ដាខ្ញុំគ្រាន់តែភ្ជាប់ជាមួយនឹងព្រឹត្តិការណ៍អន្តរជាតិឲ្យខ្ញុំមោទនភាពហើយខ្ញុំខណ្ឌចប់រឿងវណ្ដាខ្ញុំអត់ភ្ជាប់វណ្ដាណែទៅនឹងរឿងនយោបាយទេបងប្អូនកុំច្រឡំណាប្រធានរបស់សន្តិរាជនិយាយច្បាស់ហ่ะគាត់ថាខ្ញុំឆ្លុះបញ្ចាំងអំពីតតិភាពសង្គមនិងជាបំណងដ៏ល្អមួយបំណងដ៏ល្អមួយហើយបើចង់ថាអេសន្តិរាជចង់ទៅភ្ជាប់វណ្ដាចូលនយោបាយអត់ខណ្ឌកុំបងប្អូននៅក្នុងប្រទេសកម្ពុជាគឺជាប្រទេសដែលរងការគំរាមកំហែងសិទ្ធិសេរីភាពមនុស្សរស់នៅក្នុងសេចក្តីភ័យខ្លាចជារឿងធម្មតាដែលនរណាក៏ដឹងនៅក្នុងប្រទេសកម្ពុជាពេលដែលមនុស្សរស់នៅក្នុងសេចក្តីភ័យខ្លាចគំរាមកំហែងមនុស្សស្អប់របបដែរពីព្រោះរបបមួយមានការភ័យខ្លាចគំរាមកំហែងគឺដោយសារតែមេដឹកនាំនឹងគំរាមកំហែងមេដឹកនាំដែលគំរាមកំហែងបន្លាចមនុស្សគឺមនុស្សខ្លាចតែនឹងមុខមនុស្សនិយាយទៅក្រោមឥទ្ធិពលខ្មែរបន្ទាយស្រីគឺអត់និយាយតាមឆន្ទៈរបស់ខ្លួនឯងទេត្រូវចាំណាក្រោមឥទ្ធិពលដូចមនុស្សនៅក្នុងគុកទួលស្លែងគេចាត់ទៅសារភាពទាំងអស់ប៉ុន្តែដាលីអុយគឺមនុស្សនិយាយក្រោមឥទ្ធិពលទេរណកម្មនិយាយក្រោមឥទ្ធិពលត្បូងចប់នៅក្នុងប្រទេសកម្ពុជាមនុស្សនិយាយមិនពិតទាំងអស់ព្រោះមនុស្សនិយាយក្រោមឥទ្ធិពលគុកមនុស្សនិយាយក្រោមឥទ្ធិពលនៃការគំរាមកំហែងរបស់ហ៊ុនសែនទីណាមានការគំរាមកំហែងទីនោះឲ្យមានសេចក្តីស្អប់ខ្ពើមអញ្ចឹងមនុស្សដែលគេស្អប់មេដឹកនាំហើយនរណាទៅប៉ះមេដឹកនាំអ្នកនោះស្អុយអាហ្នឹងខ្ញុំនិយាយចេះណាអញ្ចឹងខ្ញុំនិយាយចំណុចមួយបច្ចុប្បន្នស្ថានភាពនៅក្នុងប្រទេសកម្ពុជាខ្ញុំនិយាយអំពីតារាល្បីល្បីនៅក្នុងសង្គមមិនសំដៅទៅលើតែអ្នកចម្រៀងទេអ្នកកីឡាករក៏ដោយកីឡាការិនីក៏ដោយអ្នកអត្ថាធិប្បាយដ៏ល្បីក៏ដោយអ្នកពិធីករក៏ដោយកណ្ដាលសមិទ្ធបើពួកគាត់និយាយការពិតសមហ៊ុនយុត្តិធម៌ទទួលបានការគាំទ្រច្រើនគាត់ដេកភ័យហ្នឹងណាបច្ចុប្បន្នមនុស្សខ្លាចការគាំទ្រណាប៉ុន្តែពេលដែលគាត់ទៅសរសើរប៉ះហ៊ុនសែនគឺគាត់ស្អុយអញ្ចឹងឥឡូវវាមានចេះមើលនេះមីសលីសាវាមានរឿងពីរអានឹងខ្ញុំនិយាយគាត់ថាលើកយកតែរឿងវណ្ដាខ្ញុំអត់ទាញគាត់ចូលនយោបាយទាំងអស់ខណ្ឌប៉ុន្តែខ្ញុំលើកគាត់ជាឧទាហរណ៍មួយដើម្បីឆ្លុះបញ្ចាំងអំពីតតិភាពសង្គមកម្ពុជាហើយបើស្ដាប់សូនតារាបានបុណ្យណាបងណាឥឡូវនឹងចូលវិធានចូលដល់ថានិយាយការពិតគេគ្រប់ត្រោភ័យ
ចេញមុខបកស្រាយនិយាយសរសើរហ៊ុនសែនស្អុយតើឲ្យគាត់ជ្រើសរើសយកមួយណាឥឡូវនេះបងប្អូនណាធ្វើឌីណាតើឲ្យសិល្បៈកឬក៏ក្រៅតារាល្បីនៅក្នុងសង្គមខ្ញុំនិយាយពីតារាល្បីហ្នឹងតារាមានសំខាន់ទៅលើតើអ្នកសិល្បៈឯតារាបាល់ទាត់តារាប្រដាល់តារាចម្រៀងនេះពិធីកតើឲ្យគាត់រើសយកមួយណាចំណុចហ្នឹងបងប្អូនដែរសួរទេសូនតារាតែងតែមានចម្លើយមួយណាហើយចម្លើយនេះខ្ញុំការពារលើកស្ទួយតារាល្បីនៅក្នុងសង្គមនៅក្នុងប្រទេសកម្ពុជាណាគឺអព្យាក្រឹតអព្យាក្រឹតបើបងប្អូនមិនហ៊ានថតរូបជាមួយសំរងស៊ីមិនហ៊ានសរសើរគណៈបកប្រឆាំងមិនហ៊ានសរសើរសូនតារានេះទៀតបងប្អូនកុំទៅថតរូបជាមួយហ៊ុនសែនកុំទៅសរសើរហ៊ុនសែននរណាក៏បងប្អូនមិនសរសើរហើយបងប្អូននិយាយតែរឿងសិល្បៈបកកីឡានិយាយតែរឿងកីឡាបើចម្រៀងនិយាយតែរឿងចម្រៀងបើបាល់ទាត់និយាយរឿងបាល់ទាត់បើប្រដាល់និយាយតែរឿងប្រដាល់ជំនាញអីនិយាយតែអានឹងបានហើយអានឹងចំណុចទី1តែអានឹងតែមួយបើបងប្អូននិយាយត្រូវនិយាយកាន់ខាងជន់រងគ្រោះនិងយុត្តិធម៌ដាច់ខាតកុំនិយាយកាន់ខាងជន់ផ្ដាច់ការឲ្យសោះហេតុអីស្អុយបងប្អូននិយាយមានវិធីសាស្ត្រនៅក្នុងនិយាយកាន់ជើងជន់រងគ្រោះនិងយុត្តិធម៌ត្បិតតែបងប្អូនទទួលរងការគំរាមកំហែងពីហ៊ុនសែនប៉ុន្តែបងប្អូនមានគេស្រឡាញ់ចូលចិត្តរាប់អានច្រើនបើបងប្អូនជ្រើសរើសយកនេះការសរសើរជន់ផ្ដាច់ការបងប្អូនជ្រើសរើសយកការរស់ឯងបងប្អូនរើសយកជីវិតនិងសន្តិសុខទេបងប្អូនអត់រើសយកឧត្តមគតិបងប្អូនអត់រើសយកសេចក្តីថ្លៃថ្នូរនិងការរាប់អានឯងអានឹងឲ្យចាំណាកូនអ្នកកំពតសូនតានិយាយច្បាស់ចឹងណាបន្តិចអានឹងជម្រើសពីរដែលតារាល្បីនៅក្នុងប្រទេសកម្ពុជាត្រូវរើសទី1បើបងប្អូនមិនហ៊ានចេញមុខគ្រប់គ្រងអយុត្តិធម៌គ្រប់គ្រងយុត្តិធម៌ឬក៏មិនហ៊ានថតរូបជាមួយមន្ត្រីគណៈបកប្រឆាំងបងប្អូនក៏កំពុងទៅថតរូបជាមួយហ៊ុនសែនដែរណាពីព្រោះវាស្អុយឥឡូវខ្ញុំនិយាយមនុស្ស3នាក់ពីមុនមាន12នាក់ពីមុនមាន12ឥឡូវដល់3ចេញមុខបកស្រាយភ័យដោយសារមានអ្នកគាំទ្រច្រើនទី1ខាក់សាគីទី2ណេនតុងទី3ថ្មីនេះមានអីតិចមេងលឹមតិចមេងហើយរលណូណាដែលបកស្រាយគឺត្រូវបានហ៊ុនសែនយកទៅបង្ខំដើម្បីលើកទឹកចិត្តអ្នកនោះឲ្យខ្លាចណាអញ្ចឹងបងប្អូនខ្ញុំគាត់តែចង់និយាយសួរទៅហ៊ុនសែនមួយសំណួរថាចេះតើសម្ដេចមានដឹងទេថាការបង្ហោះវីដេអូអ្នកបកស្រាយហ្នឹងវាជាការសារភាពថារបបរបស់សម្ដេចហ្នឹងគឺជារបបប៉ុលពតទី2គឺជារបបគុកទួលស្លែងហេតុអីបានជាមនុស្សនៅក្នុងប្រទេសកម្ពុជាមិនអាចមានមតិដែលខុសពីហ៊ុនសែនបានហេតុអីបានជានៅក្នុងប្រទេសកម្ពុជាមនុស្សមិនអាចមានមតិស្រឡាញ់យុត្តិធម៌បានហេតុអីបានជានៅក្នុងប្រទេសកម្ពុជាមនុស្សមិនអាចស្រឡាញ់អំពើល្អបាន
ហេតុអីបានជានៅក្នុងស្រុកយើងមនុស្សបញ្ចេញមតិខ្វាយខ្វល់ពីរឿងប្រទេសជាតិរិះគន់រឿងអយុត្តិធម៌ជួយចាប់រឿងទឹកដីមនេះស្រឡាញ់មាតុភូមិត្រូវតែសុំទោសហេតុអីហ៎បងប្អូនខ្ញុំតែងតែនិយាយថាអញ្ចឹងធម្មតាមនុស្សសុំទោសបកស្រាយគឺធ្វើកំហុសហើយគេជេរបចោលច្រើនប៉ុន្តែផ្ទុយមកវិញវាសនាកូនប្រុសនៅក្នុងប្រទេសកម្ពុជាមនុស្សដែលអត់ដែលនិយាយត្រូវហើយគេគាំទ្រច្រើនបែរទៅជាដេកភ័យចេញមុខបកស្រាយសុំទោសទៅវិញហេតុអ្វីពីព្រោះរបបនេះប្រីផ្សៃណាស់គឺខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនសម័យខ្លួនដឹងបងប្អូនអ្នកសុំទោសខ្លួនឯងនេះដឹងបងប្អូនដឹងទេថារបបដែលបងប្អូនហ្នឹងណាគេនិយាយថាប្រីផ្សៃសាហាវបងសុភ័ក្រខ្មែរបំបិតសេរីភាពបងប្អូនដឹងទេបងប្អូនដឹងខ្លួនឯងពីគឺត្រូវដឹងរសជាតិខ្លួនឯងនេះហេតុអីបានជាយើងមិនអាចនិយាយអ្វីទៅតាមឆន្ទៈរបស់យើងបានហេតុអីបានជាបងប្អូនមានគេស្រឡាញ់គាំទ្រច្រើនសុភាពមនុស្សបែរទៅជាភ័យសុំទោសបងប្អូនធម្មតាមនុស្សដែលមានគេស្រឡាញ់គាំទ្រច្រើនមនុស្សមោទនភាពទេតើជីវរៈជននេះតើប៉ុន្តែនៅស្រុកខ្មែរមនុស្សដែលមានគេស្រឡាញ់គាំទ្រច្រើនគឺទៅជាដេកភ័យទៅវិញមនុស្សដែលមានគេជេរបចោលច្រើនគឺវាលែងអត់អីអានឹងមានន័យថាម៉េចមានន័យថាអញ្ចឹងបងប្អូនមានន័យថាបើបងប្អូនសំដែងអីហើយបងប្អូនមិនបាច់បកស្រាយទេទុកឲ្យរឿងនឹងវាងប់ទៅមែនទេហើយបើបកស្រាយណាបងប្អូនមិនបាច់បោកបាច់អីទេគ្រាន់តែនិយាយថាជាវីដេអូចាស់យូរហើយចប់មែនទេអត់បាច់ទៅសុំអង្វរអ្នកណាទេបច្ចុប្បន្នមនុស្សគេយល់ណាស់បើសិនជាបងប្អូនបកស្រាយដោយសារតែបងប្អូនទទួលបានការស្រឡាញ់គាំទ្រច្រើនណាមានន័យថាបងប្អូនជ្រើសរើសយកវិធីរស់ការពារជីវិតទេអានឹងគឺជាវិធីដែលមនុស្សរស់នៅក្នុងរបបប៉ុលពតសុខចិត្តលីខេស្មីគេយកម៉ែទៅវាយនៅមុខគេសួរថាណ៎ណាគេហ្នឹងកូនថាខ្មាំងម៉ែខ្លួនឯងណាអង្គការយកវាយទៅមុខកូននិយាយថាខ្មាំងពាក្យដែលកូននិយាយថាម៉ែនិងឪរបស់ខ្លួនឯងជាខ្មាំងត្រូវគេអូសកយកវាយទៅនៅមុខហ่ะគឺដោយសារតែនិយាយការពារជីវិតខ្លួនឯងអញ្ចឹងខ្ញុំយល់ហើយនៅក្នុងប្រទេសកម្ពុជាជាបូណាមនុស្សនិយាយឲ្យត្រូវបានហ៊ុនសែនយកទៅផ្សាយអានឹងគឺនិយាយក្រោមសម្ពាធក្រោមឥទ្ធិពលមិនមែននិយាយការពិតទេគឺនិយាយការពារអាយុជីវិតពីព្រោះដឹងហើយនៅស្រុកខ្មែរបើអ្នកណានិយាយការពិតបើអ្នកណានិយាយទៅមានការស្រឡាញ់គ្រប់គ្រងត្រួតច្រើនត្រូវរបបហ៊ុនយកទៅប្រហារជីវិតខ្ញុំសែនអាណិតបងប្អូនណាស់នេះខ្ញុំសែនអាណិតបងប្អូនណាស់អញ្ចឹងហើយបានជាសន្តរានិយាយនេះគឺនិយាយការពារបងប្អូនទេហើយបងប្អូនយើងយល់អកលៈទេសៈនេះរបបហ៊ុនអ្នកដែលនិយាយការពិតត្រូវគេយកទៅប្រហារជីវិតជីវិតសេរីភាពមនុស្សនិយាយហ៊ានថាម៉ែថាឪគឺជាខ្មាំងក៏ព្រោះតែការពារជីវិតរបស់ពួកគាត់ទេជាពិសេសតារាល្បីល្បីឥឡូវនេះខ្ញុំចូលមកដល់មនុស្ស3នាក់មែនទេពីមុនមានអខាត់សខីមក្រោយមកនេនតុំឥឡូវនេះមានលឹមតិចម៉េងមួយទៀតឃើញទេបងប្អូនខ្ញុំសែនអាណិតពួកគាត់និងមនុស្សជាច្រើននៅក្នុងប្រទេសកម្ពុជាអាចំណុចហ្នឹងហើយបានជាសូនតារាត្រូវបដូរផ្ដាច់ទៅបងប្អូនណាក្នុងមួយជីវិតរបស់ខ្ញុំនេះខ្ញុំសង្គ្រោះបងប្អូនទាំងអស់ទោះជាបងប្អូនសង្គ្រោះទាំងអ្នកជេរខ្ញុំក៏ដោយលីមដាវីត
ពីព្រោះខ្ញុំដឹងថាមានបងប្អូនខ្លះជេរសូនតារាជាការងារស៊ីប្រាក់ខែជេរបើគាត់មិនជេរគេយកទៅបាញ់ចោលទេអញ្ចឹងខ្ញុំសង្គ្រោះនៅតាំងអ្នកដែលបកស្រាយរឿងមានការគ្រប់គ្រងច្រើនអានេះចំណុចដែលសំខាន់ហ្នឹងចុះឥឡូវបើខ្ញុំទាញទៅវណ្ណដាវិញបងប្អូនហេតុអីបានជាវណ្ណដាមានលំនឹងហើយមានប្រជាប្រិយភាពមានការគ្រប់គ្រងជុំវិញពិភពលោកដោយសារតែវណ្ណដាណានិយាយឲ្យចំទៅមិនប៉ះហ៊ុនសែនបងប្អូនបើសិនជាវណ្ណដាទៅប៉ះហ៊ុនសែនណាហើយស្អុយគណៈកម្មការអូឡាំពិកអត់ហៅវណ្ណដាទៅច្រៀងទេអានឹងជួងសច្ចធម៌មួយសិលាឡុងតើគេហៅវណ្ណដាទៅច្រៀងដោយយងលើអីយងលើលទ្ធផលនៃការគ្រប់គ្រងតើលទ្ធផលនៃការគ្រប់គ្រងរបស់វណ្ណដាមានអីមកបញ្ជាក់គឺវីដេអូគាត់ល្បីនៅក្នុង YouTube មានកំណត់វាតម្លៃដោយអ្នកមើលណាក៏វាតម្លៃដោយអ្នកមើលមានប្រមាណលានប៉ុន្តែបងប្អូនណាវីដេអូសូនតារាមួយមានអ្នកមើល9លានអ្នកណាមានអ្នកមើល9លានអ្នកខ្ញុំមកដឹងថានៅស្រុកបារាំងមានតារារ៉េបមួយគេថាមានអ្នកមើល3លានអ្នកគេល្បីពេញស្រុកបារាំងខ្ញុំទៅរៀនខ្ញុំនិយាយជាមួយគ្រូខ្ញុំណាហ្វាវិជាខ្ញុំទៅរៀនបារាំងហ្នឹងគេថាគាត់នៃកម្មវិធីគេហៅថាវត្តពធផ្សេងផ្សេងគេនិយាយអំពីតិចណូឡូជីអីចឹងគេថាតារាចម្រៀងនេះណាគេហៅថា influencer ហ្នឹង YouTuber របស់បារាំងណាមានអ្នកមើលរហូតដល់3លានអ្នករយៈពេលប្រមាណ2ឆ្នាំហើយល្បីគេរហូតខ្ញុំស្គាល់និយាយម្ដងប្រព័ន្ធសັບផ្សាយបារាំងទូរទស្សន៍បារាំងហៅទៅសម្ភាសទៀតខ្ញុំនិយាយជាមួយគ្រូខ្ញុំអ្នកគ្រូនៅរៀនភាសាបារាំងខ្ញុំថាខ្ញុំមើល9លានអ្នកគាត់ថាហីនិយាយគាត់អត់ណាដឹងទេបងណាខ្ញុំទៅរៀនខ្ញុំអត់ដែរប្រាប់តែខ្ញុំជានរណាខ្ញុំដូចតែគេដូចតែឯងខ្ញុំចូលចិត្តធ្វើធម្មតាតាមពីអានក្នុងសាលាអត់មានណាដឹងអត់មានដឹងថាសូនរានឹងអត់ទេខ្ញុំអត់ដែរនិយាយស្អីទេខ្ញុំអាគេអត់មិនខ្ញុំចឹងមែនទេអត់មានធ្វើអាសបើមទេប៉ុន្តែថ្ងៃមួយនេះខ្ញុំនិយាយលេងហ្នឹងទៅគ្រូក៏សួរថាអីក៏មានណាជឿទេមកថ្នាក់ខ្ញុំឲ្យមើលវីដេអូបងណាបងប្អូនទៅមើលវីដេអូវេទិកាខ្ញុំនៅវេទិកាជួងណាណែដឹកហានវេទិកាជួងខ្ញុំបង្ហោះនៅក្នុង page របស់ខ្ញុំ page ហ្នឹង page កំពុងផ្សាយផ្ទាល់ហ្នឹងអានឹងគ្រាន់តែមួយឆ្នាំដល់វាល្បីពេកទៅព្រោះហ្នឹងវាលោតមកម្ដងខ្ញុំ share ម្ដងជួនកាលមួយឆ្នាំខ្ញុំ share ម្ដងអាវីដេអូនៅវេទិកាជួងហ្នឹងមានអ្នកមើល 9M 9លានខ្ញុំយកឲ្យគ្រូមើលខ្ញុំវាយទូរស័ព្ទចូលទៅខ្ញុំថានេះគ្រូគាត់តែឃើញមើលអញ្ចឹងមកថ្នាក់ផ្អើលថាចំមែនទេតារាឡើងទូរទស្សន៍មិនមែនតារារ៉េបនឹងឡើងទូរទស្សន៍ទេអានឹងខ្ញុំនិយាយបើកញ្ចក់លាយឯងគឺគេយករង្វាស់អលឹកតែ10លានឯងអ្នកមើលអាវីដេអូសូនតារាហ្នឹងប្រហែលជា10លានដែរតាមខ្ញុំគិតអូនអានេះវណ្ដាគាត់ដល់3ជុំវិញពិភពលោកហើយបត់គាត់ហ្នឹងសម្លេងគាត់ព្រោះគាត់និយាយទៅវាសម្លេងវាឯកទី1គឺគាត់អត់ពាក់ព័ន្ធនយោបាយបងប្អូនណាខ្ញុំសរុបទី2ស្នាដៃរបស់គាត់ទទួលបានការគ្រប់គ្រងក្នុងល្បីនៅពិភព YouTube ខ្នាតអន្តរជាតិមិនមែនខ្នាតជាតិទេមែនទេអាចចំណុចហ្នឹងហើយដែលនាំឲ្យគណៈកម្មការអូឡាំពិកហើយគាត់ទៅហើយសម្ងាត់បើសិនជីវ៉ាន់ដាដូចនេនទុំបើសិនជីវ៉ាន់ដាដូចពៀបសវ័តដូចខែមរៈសេរីមុនគណៈកម្មការអូឡាំពិកអត់ហៅទៅទេអត់ហៅទៅទេបងប្អូនអញ្ចឹងកន្លែងនេះណាខ្ញុំគាត់តែចង់ប្រាប់ថាម៉េចខ្ញុំប្រាប់ថាមាន2ចំណុចទី1
អ្នកតារាល្បីក្នុងសង្គមកម្ពុជាកុំប៉ះនយោបាយឲ្យសោះបើសិនជានិយាយរឿងអយុត្តិធម៌និយាយប៉ុន្តែកុំមួយកុំប៉ះហ៊ុនសែនកុំនិយាយសរសើរហ៊ុនសែនគឺនិយាយប៉ះហ៊ុនសែននិយាយសរសើរហ៊ុនសែនស្អុយហេតុអីបងប្អូនត្រឡប់ទៅដូចសូនរ៉ាងនិយាយទ្រឹស្ដីពុទ្ធសាសនាណែចាំសូរិយាសូរិយាទ្រឹស្ដីពុទ្ធសាសនាជាសច្ចធម៌ណាបងប្អូនតេះឌៀលបុគ្គលគួរតេះឌៀលឡើងឋានសួគ៌គេចាប់ដាក់បុគ្គលនឹងគួរតេះឌៀលហើយយើងតេះឌៀលឡើងឋានសួគ៌ដោយអង្គការចិត្តកោចឹងសរសើរបុគ្គលគួរសរសើរឡើងឋានសួគ៌គេចាប់ដាក់បុគ្គលនឹងគួរសរសើរយើងសរសើរយើងអ្នកសរសើរក៏បានបងដែរសរសើរបុគ្គលគួរតេះឌៀលធ្លាក់នរកដោយគិធៈពីក្រោយបុគ្គលនឹងគួរតេះឌៀលតែយើងទៅលើកតម្កើងណាយើងធ្លាក់នរកឧទាហរណ៍ដូចអង្គការចិត្តកោអ្នកណាទៅពោលសរសើរលើកតម្កើងអង្គការចិត្តកោហ្នឹងទៅគេជេរពេញស្រុកឥឡូវនេះហើយទៅតេះឌៀលបុគ្គលគួរសរសើរបុគ្គលនឹងគួរសរសើរយើងទៅជេរបចោលធ្លាក់នរកដោយគតិពីក្រោយហ៊ុនសែនណាបងប្អូនពិចារណាមើលនៅក្នុងប្រទេសកម្ពុជាភាសារបស់គាត់មួយម៉ាត់គុក2ម៉ាត់គុក3ម៉ាត់គុកតើភាសាហ្នឹងជាភាសាបណ្ឌិតភាសាជនពាលឬក៏ជាភាសាណាកតិបណ្ឌិតដូចជាពាក្យងាររបស់គាត់ប្រុសប្រុសណាហើយយើងមើលលទ្ធផលតើប្រទេសកម្ពុជាមានការកាប់បំផ្លាញព្រៃឈើលុបស្ទឹងលុបបឹងលុបសមុទ្រមានមនុស្សជាប់គុកប្រមាណ100នាក់មានមនុស្សប្រមាណអ្នកដែលដើរវាយក្បាលមានគណៈបកណាដែលចេញមកទៅសេរីភាពសុំបីតែសិល្បករតារាល្បីខ្លួនឯងនិយាយមានគេគ្រប់គ្រងច្រើនដូចភ័យមែនទេមេងពីម៉ៃសុំបីតែខ្លួនឯងនិយាយដូចភ័យហ្នឹងតើមនុស្សទៅស្រឡាញ់ហ៊ុនសែននេះតើហ៊ុនសែនជាបុគ្គលគូតេះឌៀលឬក៏ជាបុគ្គលគូសរសើរហ៊ុនសែនជាបុគ្គលគូតេះឌៀលបុគ្គលគេស្អប់បុគ្គលគេស្អប់ប្រៀបដូចជាស្អុយហ្នឹងបងណាព្រៀបដូចជាលិមុកដល់ពេលយើងទៅប៉ះចឹងមកខ្ញុំថ្ងៃមុនខ្ញុំឆ្លោយចំនួននាមទុំថាហេតុអីអាគេផុសមកកកុកមិនក៏មិននាំគ្នាជេរមកជេរតែខ្ញុំគេខឹងព្រោះតែគេស្រឡាញ់ពេលដែលអ្នកឯងនិយាយរឿងត្រូវមហាជនភ្លុកទៅគ្រប់ត្រូវពេលណាដែលអ្នកឯងកលាស់វិញអានឹងគឺធម្មតាដូចខ្ញុំថាចឹងមនុស្សពេលនិយាយរឿងត្រូវគេគ្រប់ត្រូវច្រើនភ័យទៅសុំទោសទៅយកចិត្តផ្លាច់ហ៊ុនសែនសម្លាប់សម្លាប់សេរីភាពចាក់បាយខ្នោដាក់ទុកក៏ទៅទៅសើហ៊ុនសែនរបស់ស្អុយងាប់បាត់ងាប់បាត់ណែបងប្អូនសុខចិត្តនៅអត់ប៉ះនរណាទាំងអស់ដូចណែដូចវណ្ដាទៅមួយទៀតខ្ញុំមកនិយាយឧទាហរណ៍ដូចនេនទុំណែបើសិនជាគាត់អត់បកស្រាយអីទាំងអស់គាត់ស្ងាត់រហូតទៅគាត់គឺជាមនុស្សដែលមានប្រជាប្រិយភាពណាស់បងប្អូនប្រជាប្រិយភាពបើនេះទោះយ៉ាងណាគេអត់ខឹងគាត់ដែរបន្តែគាត់នៅអត់សឹកទៅគាត់ត្រូវតែបកស្រាយគាត់ភ័យដូចលឹមតិចមេគាត់ត្រូវតែភ័យហ្នឹងមួយបងប្អូនអ្នកមួយទៀតគាត់មិនមែនជាខាត់គាត់តារាល្បីក្នុងសង្គមតារាល្បីក្នុងសង្គមដូចខ្ញុំនិយាយមិនសំដៅទៅលើតែតារាបាល់ទាត់តារាប្រដាល់ឬសិល្បករតារាចម្រៀងនេះទេគឺមូនពេជ្រមូនពេជ្រគាត់ជាតារាល្បីក្នុងសង្គមមូនពេជ្របងប្អូនមើលរាល់ការបង្ហោះអត្តបទរបស់គាត់មានការគ្រប់គ្រងភ្លុកទឹកភ្លុកដីឥឡូវបងប្អូនជឿសូនរ៉ាស្រាប់តែស្អីចាមូនពេជ្រនេះច្រៀងបាត់ដាច់ជោស្ដាច់នេះសរសើរហ៊ុនសែនណាមូនពេជ្រធ្លាក់ដល់បាត់ដាលធ្លាក់ដល់បាត់ដាលហេតុអីតេះឌៀលសរសើរបុគ្គលគូតេះឌៀលបើគាត់សុខចិត្តគុំសរសើរទៅគាត់មិនសរសើរសមរាសីគាត់មិនសរសើរគណៈបកប្រឆាំងគាត់មិនសរសើរសូមរាគាត់មិនសរសើរណាក៏បានដែរមែននេះប៉ុន្តែគាត់នៅខាងយុត្តិធម៌អើយតែនៅខាងយុត្តិធម៌គឺមនុស្សគ្រប់ត្រូវហើយហើយអត់ធ្លាក់អីបងណាឥឡូវសាកជឿសូនតារាមើលនេះបើមិនធ្លាក់ធ្លាក់គឺដូច YouTube ដូចតែគណៈកម្មការអូឡីមពិកគេហៅវណ្ដាទៅច្រៀងគេមើលទៅលើការគ្រប់គ្រងអ្នកហ្នឹងគឺល្បីនៅតំបន់អាស៊ីអ្នកហ្នឹងល្បីខ្នាតអន្តរជាតិលំដាប់អន្តរជាតិ
ម៉ែនេះគាត់ប្រទេសខ្មែរយើងក្រីក្រប្រព័ន្ធសបផ្សាយនឹងវាអត់អត់ទលំទលាយវាអត់អាចទៅធ្វើអីចឹងបានចាញ់បញ្ញាអញ្ចឹងប្រាំងគេវាតម្លៃគណៈកម្មការអូឡ িম ពិកគេវាតម្លៃច្បាស់លាស់ណាស់អានឹងយុត្តិធម៌ណាបងប្អូនហើយបងប្អូនណាឥឡូវដូចគ្នាវណ្ដាហ៊ានតែទៅប៉ះហ៊ុនសែនណាធ្លាក់ដូចគ្នាអញ្ចឹងបានខ្ញុំថាកុំនេះទីតច្រៀងបត់ដាច់ចូលស្ដាច់នេះអីហ្នឹងសូនបណ្ដោយមួយទៀតខ្ញុំសូនតារាខ្ញុំនិយាយនេះខ្ញុំនិយាយការពីមនុស្សខ្ញុំលើកដំកើងមនុស្សហើយខ្ញុំសូមអង្វរវិញហ៊ុនសែនបើស្រឡាញ់ការពីនរណាកុំទៅទាញអ្នកនឹងឲ្យទៅគ្រប់គ្រងខ្លួនអីទុកឲ្យគេគ្រប់គ្រងឆានតាក់ទៅហ៊ុនសែនណាបងប្អូនមានចាំសម្ដីសូនតារាមួយម៉ាត់ទេឲ្យតែអ្នកណាលេចធ្លោនៅក្នុងសង្គមគឺបាទខ្ញុំចាំអានខមមិនបងប្អូនអត់ខុសទេបងប្អូនណាឲ្យតែអ្នកព្រោះហ៊ុនសែនដើរលើបាត់ដៃសោនារាសោនារាស្គាល់ហ៊ុនសែនច្បាស់ដូចបាត់ដៃសំបីតែហ៊ុនសែនគិតហ៊ុនសែនចសពខ្ញុំដឹងតែហ្មងណាបងប្អូនកុំបាច់លើហ៊ុនសែនគិតគាត់ហ៊ុនសែនចសពក៏ខ្ញុំដឹងដែរនេះនេះត្រង់បាក់កយបាត់ដំបងឥឡូវខ្ញុំសួរបងប្អូនណានៅចាំសំបីសោនារាទេនៅក្នុងសង្គមកម្ពុជាឲ្យតែមានជនណាល្បីនៅក្នុងសង្គមគឺយ៉ាងម៉េចមកមកវិចិត្រសួរអត់តាន់ឃើញឆ្លើយទេបាទ exactly ណាយ៉ាងម៉េចចាំថុលស្ត្រីខ្មែរអត់តាន់ឃើញឆ្លើយទៅត្រូវមានកូនសិស្សសូនតារាម្នាក់នេះឆ្លាតហើយបាទនេះបាទមិនប្រាមីស100ពិន្ទុតែតើនឹងមិនពាកសូនតារាតែបាន100ពិន្ទុដែរមែនទេមិនប្រាមីសអេដូចអត់ទេ90ពិន្ទុបាទយុវជនអំពីជីវតៃសូនវិរៈសុខនៃ90ពិន្ទុលីសា90ពិន្ទុភក្ត្រច័ន្ទឆៃយ៉ាស្អុយ90សូនពិន្ទុពាកសូនតារាណាបើជនណាលេចមុខល្បីនៅក្នុងសង្គមគឺយ៉ាងម៉េចយាយធួនយកចិត្តទុកដាក់80ពិន្ទុមែនទេអ្នកណាគេទៀតគ្រីស្ទីណាឡាមិនមែនប៉ះហ៊ុនសែនទេខ្ញុំមិនមែនថាជនណាដែលប៉ះហ៊ុនសែនស្អុយណាបើខ្ញុំនិយាយថាជនណាដែលប៉ះហ៊ុនសែនគឺស្អុយប៉ុន្តែនេះខ្ញុំនិយាយថាចេះសក្តិអីរលនោណាដែលល្បីលេចមុខនៅក្នុងសង្គមមែនទេសុធាឈិន95ពិន្ទុណែកាន់តែខ្ពស់ទៅខ្ពស់ទៅហ៎ហេខាត់ម៉ាក់90ពិន្ទុពាកសូនតារាបងប្អូនណាបើកាលណាជនណាល្បីលេចមុខក្នុងសង្គមហ៊ុនសែនពួកកហើយអានឹងខ្ញុំនិយាយពាកសូនតារាតើបងប្អូនឆ្លើយត្រូវទាំងអស់បងប្អូនឆ្លើយហ៊ុនសែនតិញហ៊ុនសែនគំរាមពាក្យសន្តិរាគឺពួកកពួកកវាសរុបហ្សុកលេងគឺទៅតេញទៅសំឡុតទៅគំរាមទៅកំហែងឥឡូវយើងមើលឧទាហរណ៍ដូចលឹមតិចមេងលឹមតិចមេងគាត់សុំតែគាត់ជាអ្នកចម្រៀងមិនមែនជាអ្នកនយោបាយខ្ញុំឯកភាពអើទៅចុះមិនអីទេបងអូនប្រុសខ្ញុំអាណិតបងប្អូនយើងស្រុកខ្មែរណាមូលហេតុដែលខ្ញុំអាណិតបងប្អូនយើងនៅស្រុកខ្មែរទើបសន្តិរាណាសុកនៅតស៊ូកញ្ញានីលទោះជាជោគជ័យពេលនេះឬក៏ថ្ងៃអនាគតក៏ដោយលះបង់ពេញមួយជីវិតដើម្បីសេរីភាពបងប្អូនទាំងអស់គ្នាបងប្អូនណាទឹកចិត្តខ្ញុំធំណាស់ធំណាស់គូខ្ញុំអាណិតខុសពីហ៊ុនសែនកលេចទៅឃើញបងប្អូនជាសាច់អាំងនេះឃើញបងប្អូនជីវិតបងប្អូនថោកទាបណាស់គាត់ចង់ស៊ីគាត់ចង់បោះចោលគាត់ចង់ដាក់ធុងសំរាមធ្វើម៉េចឲ្យតែចំអិនលបែងនយោបាយរបស់គាត់ឲ្យតែគាត់ឈ្នះកាន់អំណាច
សោនតារាអាណិតបងប្អូនទោះជាបងប្អូនជាសោនតារាក៏ដោយពីព្រោះខ្ញុំគិតយ៉ាងច្បាស់ថាអ្វីអ្វីនៅក្នុងប្រទេសកម្ពុជាមិនអាចនៅក្រោមការគ្រប់គ្រងនៃរបបហ៊ុនអ្នកណានិយាយការពិតបានទេបើអ្នកណានិយាយថានៅក្នុងរបបហ៊ុនអាចនិយាយការពិតបានមិនមានទេទាល់តែអ្នកណាអាចរកភស្តុតាងមកបញ្ជាក់ថានៅក្នុងគុកទួលស្លែងមនុស្សសិតតែនិយាយការពិតនៅក្រោមទេរនកម្មរបស់កងដឹកអ៊ីវអានឹងទឹកខ្ញុំជឿថានៅក្នុងប្រទេសកម្ពុជាមនុស្សនិយាយការពិតក្រោមទេរនកម្មគម្រាមកំហែងរបស់ហ៊ុនសែនខ្ញុំអាណិតបងប្អូនបានជាខ្ញុំខិតខំដើម្បីសង្គ្រោះបងប្អូនទាំងអស់ចេញពីរបបផ្ដាច់ការបងប្អូនមានដឹងថាខ្ញុំយល់បងប្អូនភ័យយ៉ាងណាពេលដែលមានការគាំទ្រច្រើនមូនពេជ្រមិនអីទេពីព្រោះគាត់នៅអាមេរិកបើមូនពេជ្រនៅស្រុកខ្មែរក៏អត់កើតដែរអញ្ចឹងណាបងប្អូនឲ្យតែអ្នកណាចេញមុខលេចធ្លោមានការគាំទ្រជាពិសេសតារាល្បីតារាល្បីហ្នឹងគឺខ្ញុំដូចនិយាយទៅមិនទៅដល់សិល្បៈទេគឺតារាបាល់ទាត់ក៏ដោយតារាប៉ាដាល់ក៏ដោយពិធីករអត្ថាធិប្បាយក៏ដោយប៉ុន្តែជនល្បីក្នុងសង្គមក៏ដោយគឺហ៊ុនសែនធពកកអត់យូរទេលឹមតិចមែនណាហ៊ុនសែនធពកកបាទគេហ្នឹងលឹមតិចហ៊ុនសែនធពកកធពកផ្លុកគ្នាតិចអត់បានទេនៅក្នុងប្រទេសកម្ពុជាលើកលែងតែគាត់ចេញមកក្រៅប្រទេសណាដូចមូនពេជ្រហើយគាត់មានអបំកតិគាត់មិនថាចេញមកក្រៅប្រទេសលះបង់អ្វីៗតស៊ូដើម្បីយុត្តិធម៌ធ្វើបំរើអបំកតិខ្លួនឯងណាមិនខ្លាចហ៊ុនសែនគំរាមថាអញទៅស្រុកបានមិនទៅស្រុកបានអាហ្នឹងណាពូសោបានអាចធ្វើបានប៉ុន្តែបើមកក្រៅប្រទេសក៏ដោយនៅនឹកថាអូអញទៅលេងម៉ែទៅលេងឪអញចង់ចូលស្រុកអាហ្នឹងគឺទៅទទួលហ៊ុនសែនទៅវិញទេមកក្រៅប្រទេសនោះពីព្រោះដើម្បីចេញចូលស្រុកខ្មែរបានបងប្អូនណាអញ្ចឹងនៅក្នុងប្រទេសកម្ពុជានេះគឺអ្នកដែលចង់ចេញចូលស្រុកខ្មែរនិងអ្នករស់នៅក្នុងស្រុកខ្មែរគ្មាននរណានិយាយការពិតទេគឺនិយាយនៅក្រោមសម្ពាធអានឹងបានជាខ្ញុំលើកឧទាហរណ៍មកថាកុំហើយខ្ញុំសូមស្នើសម្ដេចទេឥឡូវនេះហ៊ុនសែនក៏លេខធ្វក់កវណ្ដាកំពុងតាក់ទងម្នាក់កំពុងតាក់ទងរមនុស្សណាតាក់ទងវណ្ដាហើយហៅជួបដល់ទៅពេលហៅជួបទៅគេថតរូបថតថាអ្នកវណ្ដាសូមចូលជួបសម្ដែងការគូសំជាមួយហ៊ុនសែនបើអត់ទៅទេបាញ់ចោលបើពួកខ្ញុំអាណិតតែខ្ញុំព្រួយបារម្ភនៅក្នុងប្រទេសកម្ពុជាព្រួយបារម្ភសម្រាប់មនុស្សដែលមានមនុស្សល្បីល្បីត្រូវបានហ៊ុនសែនសំអុយហើយណាបងប្អូនអ្នកវណ្ដាត្រូវបានគេអញ្ជើញមកគណៈកម្មការអូឡ িম ពិកណាគេអាចថ្ងៃណាមួយអាចគាត់ល្បីគេនឹងអាចទៅទៀតដូចដែលបញ្ញាក់វាអត់ដឹងទេប៉ុន្តែបើថាគាត់ទៅប៉ះហ៊ុនសែនគាត់ស្អុយហើយចាប់ហើយបាយបាយហើយមើលនេះគេឲ្យតម្លៃយើងដោយសារតែមនុស្សឲ្យតម្លៃយើងឧទាហរណ៍ដូចវណ្ដាគណៈកម្មការអូឡ িম ពិកគេឲ្យតម្លៃគាត់ពីព្រោះតែមនុស្សទូទៅឲ្យតម្លៃគាត់ប៉ុន្តែបើសិនជាមនុស្សទូទៅជេរបចោលគាត់ដូចនេនទុំឧទាហរណ៍ជេរបចោលគាត់ដូចខែមរៈសេរីមុនជេរបចោលគាត់ដូចព្រាបសវត្តអត់មានគណៈកម្មការណាហើយគេឈ្មោះរបស់យើងសូន្យណាខ្ញុំឥឡូវកំពុងតែប្រួយបារម្ភពីសន្តិសុខសុវត្ថិភាពបងប្អូនណាខ្ញុំបច្ចុប្បន្ននេះអ្នកណាដែលល្បីល្បីខ្ញុំព្រួយបារម្ភហ្នឹងបងប្អូនខ្ញុំព្រួយបារម្ភពីសន្តិសុខសុវត្ថិភាពព្រួយបារម្ភរឿងអីព្រួយបារម្ភរឿងគាត់ចង់ឯករាជ្យមិនឯករាជ្យបានតាមពិតអាសនាប៉ាប៉ាឡូមនុស្សនៅក្នុងប្រទេសកម្ពុជាណាមនុស្សចង់តែឯករាជ្យតែប៉ុន្តែហ៊ុនសែនហ្នឹងគេថាដើរទាញធ្ពក់កមនុស្សដែលធ្ពក់កបានមួយស្អុយមួយធ្ពក់កណាបងប្អូនមនុស្សដែលហ៊ុនសែនធ្ពក់កបានណាដូចធ្លាក់ចូលរណ្ដៅដូចធ្លាក់ចូលរណ្ដៅនរោចណាធ្លាក់ទៅបាត់ឈឹងហ៊ុនសែនណានឹងល្បីចឹងនោះនឹងធ្ពក់មួយធ្លាក់ចូលបាត់ឈឹងខ្ញុំនិយាយរឿងលក្ខណៈវិទ្យាសាស្ត្រឧទាហរណ៍ក្នុងប្រទេសកម្ពុជាពីមុនតារាកំ pl ែងដែលល្បីព្រោះហ៊ុនសែនគាត់ជឿថាមនុស្សណាដែលមានការគ្រប់គ្រងច្រើន
អ្នកនឹងមកនិយាយសើហ៊ុនសែននាំឲ្យមនុស្សមកគាំទ្រហ៊ុនសែនគិតខុសហើយគិតខុសហើយអញ្ចឹងមិនប្តីប្រពន្ធលែងគ្នាបងណាប្តីប្រពន្ធស្រឡាញ់គ្នាដោយសារតែកំណត់តណែថ្ងៃណាមួយប្រពន្ធគិតផ្សេងប្តីគិតផ្សេងចេញចរិតផ្សេងគឺលែងគ្នាណាបងប្អូនមិនតាមគ្នាទេដូចគ្នាមនុស្សអ្នកចម្រៀងឬក៏សិល្បៈតារាបាល់ទាត់អីគាត់គិតអញ្ចេះមនុស្សមកគាំទ្រប៉ុន្តែគាត់បែកទៅអញ្ចេះមនុស្សលែងគ្នាមនុស្សអត់តាមទេណាសង្គមជាតិនិងអនាគតកូនចៅមនុស្សអត់តាមទេណាអានឹងខ្ញុំថាហ៊ុនសែនគាត់គិតខុសហ៊ុនសែនគាត់ដើរតែសំអុយគេតាមរយៈឲ្យគេទៅភ្ជាប់ជាមួយខ្លួនណាឥឡូវខ្ញុំនេះដូចមីសលីសា100ពិន្ទុសិតតែជើងខ្លាំងកូនសាក់សូណារ៉ាខ្ញុំនិយាយមួយម៉ាត់អ្នកណាដែលហ៊ុនសែនពួកកោបានណាគឺដូចធ្លាក់ចូលរណ្ដៅធ្លាក់ចូលរណ្ដៅឋានរុះទៅពួកបានមួយស្អុយមួយធ្លាក់ងាប់បាត់ពួកបានមួយស្អុយមួយធ្លាក់ងាប់បាត់ឥឡូវខ្ញុំរៀបរាប់តាមដាប់ដូចតទៅពីដើមដូចជានាយក្រមនាយក្រមគូយល់3លំដាប់លេខ1នៅស្រុកខ្មែរខាងកប្លែងហ៊ុនសែនពួកហ៊ុនសែនចាប់នាយក្រមមកនាយក្រមពាក់ផ្លាកគណៈបកប្រជាជនវឹបធ្លាក់អណ្ដូងធ្លាក់រណ្ដៅព្រឹបបាត់ឆឹងឥឡូវទី2គឺនាយកុយនាយកុយសើមកទេនាយកុយទោះយ៉ាងណាក៏ដោយក៏អត់ដូចនាយក្រមទេនាយកុយក៏ត្រូវពាក់អាវមែនទេនាយកុយនៅធម្មតាប៉ុន្តែគឺតែមួយទេធ្លាក់ក្រឹបមែនទេអូដូចជានាយក្រមនេះដូចជាកងទ័ពអង្គរៈរបស់ហ៊ុនសែនធ្លាក់ប្រោកណែឥឡូវបន្តមកទៀតអ្នកចម្រៀងអ្នកចម្រៀងដូចជានៅខេមរៈសិរីមុនដូចជាស្អីអ្នកចម្រៀងក្មេងក្រោយខេមរៈសិរីមុនច្រៀងសំឡេងតឹងតឹងស្អីនៅករណាពៅហ៎ករណាពេជ្រករណាពៅខ្ញុំស្គាល់ទេបងខ្ញុំស្ដាប់អសិនីសមុទ្រអានេះបើតែចេះខ្ញុំមិនស្ដាប់អសិនីសមុទ្រទេអ្នកចម្រៀងខ្ញុំចូលចិត្តព្រៀបសវត្តទេណារសជាតិសម្លេងគាត់ខ្ញុំចូលចិត្តខ្ញុំចូលចិត្តដែលព្រៀបសវត្តនិងแหนខេមមែននេះបាត់ចាស់ចាស់បាត់ថ្មីថ្មីអត់ប្រុសបាទបាត់ដែលបាត់ព្រៀបសវត្តចាស់ចាស់ហ្នឹងទស្សវត្សឆ្នាំ2000ចន្លោះពីឆ្នាំ2000មក2000ដល់2010ហ្នឹងបងណា2000ដល់2011 2012ថាចឹងចុះអានឹងគូខ្ញុំស្ដាប់បទគាត់រហូតទៅលើគឺមាន YouTube ខ្ញុំចាក់ស្ដាប់ដែរខ្ញុំថាឯងគូនិយាយមិញត្រូវតែថាអត់ទេយើងត្រូវថាឲ្យគាត់មែនទេយើងសកម្មភាពបទចម្រៀងផ្សេងទេតើបើខ្ញុំចូលចិត្តស្ដាប់សំឡេងព្រៀបសវត្តនិងសំឡេងខេមគឺសំឡេងព្រោះហ្នឹងយើងថាគូអត់គ្រប់ត្រួតអីចូលយើងមិនចូលចិត្តអត់ទៅខ្ញុំក៏ចូលចិត្តស្ដាប់ដែរទោះជាគាត់ទៅគ្រប់ត្រួតគណៈបកប្រជាជនគាត់ពាក់មុខអីអានឹងគាត់ច្រៀងផ្សេងទៅសូវិយាស័យមែនទេបងប្អូនខ្ញុំនិយាយត្រង់ខ្ញុំចូលចិត្តស្ដាប់សំឡេងព្រៀបសវត្តបទចាស់ចាស់ហ៎បានទេកើតជាប្រច័ណ្ឌមិនស្ដាយរស្មីអីចឹងទៅអាហ្នឹងណែហើយនឹងបត់ខេមប្រុសប្រុសហាឡាអីណែហើយមួយទៀតស្អីដែលខ្ញុំនិយាយថាច្រៀងសំឡេងតឹងតឹងករណាពៅករណាពេជ្រចឹងបងប្អូនឃើញស្អុយគាត់អាហ្នឹងចេញមកគាំទ្រហ៊ុនសែនមុនគេចេញមុនគេស្អុយមុនគេបន្តមកទៀតអ្នកចម្រៀងហងមាសដៃដែលអ្នកចម្រៀងហងមាសស្អីជាមួយដាក់សពូនអ្នកចម្រៀងហងមាសសពូនណាអាហ្នឹងស្អុយបាត់តែឃើញហ៎ឲ្យតែទាក់ហ៊ុនសែនអ្នកដែលហ៊ុនសែនពួកកោបានតែមករស់ឯងបានតែមករស់ដូចមនុស្សរស់ក្នុងរបបប៉ុលពតឯណាបានតែមករស់ប៉ុន្តែមកនិយាយមកគេឈ្មោះស្អុយហ៊ុនសែនពួកមួយស្អុយមួយឥឡូវខ្ញុំរៀបរាប់បាន5ចឹងសង្ស័យលឹះទៅដឹងតែ5បានណាដើម្បីឈានចូលដល់ប្រធានបទទី2ណានេះទី1នាយក្រមល្បីហ៊ុនសែនទៀកមួយងាប់បាត់ក្រមងាប់បាត់ទី2នាយកុយងាប់បាត់ហ្នឹងទី3ខេមរៈសិរីមុនងាប់បាត់ទី4ណែស្អីគេសពូនដាដាងាប់បាត់ហើយឃើញងាប់បាត់ស្អុយស្អុយហើយចឹងទី5ស្អីករណាពៅហ៎ងាប់បាត់ទៅបន្តមកទៀតណានេះហាក់ដូចជាអ្នកណាទៅចេញណានោះស្អុយខ្ញុំនិយាយនេះក្នុងបំណងល្អការពារអ្នកអព្យាក្រឹតខ្ញុំលើកស្ទួយគ្រប់ត្រួតឲ្យសិល្បករ
កីឡាអព្យាក្រឹតពីព្រោះណាបងប្អូនហេតុអីបានជាសិល្បករកីឡាករត្រូវអព្យាក្រឹតពីព្រោះអ្នកគាំទ្រយើងគឺមានគ្រប់និន្នាការមានគ្រប់សាសនាអាខ្មែរកាន់ពុទ្ធសាសនាក៏គាំទ្រអាខ្មែរគ្រិស្តសាសនាក៏គាំទ្រអាខ្មែរអ៊ីស្លាមក៏គាំទ្រម្នាក់អាខ្មែរហិណ្ឌូក៏គាំទ្រហោអ្នកកីឡាករណាកីឡាករជាមិត្តរបស់ទស្សនិកជនទាំងអស់អតុសនិកជនបកប្រឆាំងក៏ស្រឡាញ់គាំទ្រអតុសនិកជនបកស្របក៏ស្រឡាញ់គាំទ្រអតុសនិកជនបកអីក៏ស្រឡាញ់គាំទ្រដល់តែពេលយើងទៅប៉ះមកខាងអតុសនិកជនហ្នឹងគេជេរប្រចោលពួកណៃធ្វើគេខឹងអាហ្នឹងណាអញ្ចឹងបងប្អូនអ្នកណាក៏ដោយឲ្យតែហ៊ុនសែនពួកមនុស្សចុងក្រោយយើងអ្ហ្មងគេនិយាយតែរឿងសិល្បៈក៏ជន់ល្បីជន់ល្បីខាងប្រសង់ក៏ដោយបងប្អូនអ្នកណាគេជន់ល្បីខាងបុះក្នុងសាសនាដែលមនុស្សគាំទ្រច្រើនទៅប៉ះហ៊ុនសែនងាប់ដូចតែគ្នាឥឡូវស្អុយបាយនេះសល់ទៅហើមតឹកតឹកអីតើស្គាល់ខ្លួនឯងសិនចាំស្ដាប់ចាំស្គាល់អ្នកដតីបងប្អូននឹងវិណាគេនេះអ្នកណាអ្នកណាសរសេរឈ្មោះមួយខ្ញុំចាំដឹងកូនសិស្សសូនារាយុវជននៃបរិវេណជាតិបតី100ពិន្ទុនឹងបានច្បាស់មានអ្នកខ្លះល្បីខាងសាសនាមនុស្សគាំទ្រច្រើនជាងតារាចម្រៀង1000ដងអ៊ុំអូន100ពិន្ទុគ្រាន់តែប៉ះហ៊ុនសែនស្អុយអញ្ចឹងសរុបសេចក្តីមកវិញបងប្អូនណាខ្ញុំចង់និយាយថាអញ្ចឹងទេសូមសិល្បករកីឡាករទាំងអស់អព្យាក្រឹតមិនបាច់គាំទ្រនេះគាំទ្រអ្នកណាទុកក្នុងចិត្តក្នុងបេះដូងទៅមិនបាច់បង្ហាញទេចង់គាំទ្រសំរងស៊ីក៏ដោយចង់គាំទ្រកម្មសខាក៏ដោយចង់គាំទ្រសោនារាក៏ដោយទេហោះចង់គាំទ្រហ៊ុនសែនក៏ដោយទុកនៅក្នុងអត្តមគតិរបស់យើងទៅធ្វើសកម្មភាពណាស់សັດសំនៀងឲ្យអព្យាក្រឹតដូចវណ្ដាអានឹងថ្លៃធ្នូហើយហ៊ុនសែនណាសូមមេត្តាកុំដើរគំរាមកំហែងគេខ្លាខ្មុំការពារសន្តិភាពអ្នកណាដែលគេល្បីល្បាញកុំទៅគំរាមភ្ជុងក្បាលគេឲ្យគេមកជួបណាឲ្យគេទៅសំពះសុំទោសឲ្យគេទៅដាក់នឹងកុំដើរសំអុយគេខ្លួនឯងស្អុយប៉ណ្ណឹងបានហើយកុំទាញគេឲ្យស្អុយទូទាំងប្រទេសហើយខ្ញុំនិយាយនេះណាខ្ញុំអណិតទេខ្ញុំអត់ត្រូវការឲ្យវណ្ដាមកគ្រប់គ្រងខ្ញុំទេមិនចឹងមិនបាច់ទេមិនបាច់គ្រប់គ្រងសោនរាទេនេះធ្វើម៉េចឲ្យតែខ្លួនឯងនឹងប្រសើរខ្ញុំឲ្យតម្លៃអ្នកដែលមានឧត្តមគតិប្រសើរឬក៏អ្នកដែលមានធនធានល្អតែប៉ុណ្ណឹងទេខ្ញុំប្រកាសខ្ញុំអត់ត្រូវការនរណាមកគ្រប់គ្រងខ្ញុំទេខ្ញុំត្រូវការលើកស្ទួយគេខ្ញុំអត់ត្រូវការគេមកលើកស្ទួយខ្ញុំទេខ្ញុំនិយាយចឹងណាខ្ញុំត្រូវការលើកស្ទួយមនុស្សដែលមានសមត្ថភាពខ្ញុំអត់ត្រូវការត្អូញត្អែអង្វរឲ្យអ្នកណាមកលើកស្ទួយខ្ញុំខ្ញុំអត់ភ័យលើហ៊ុនសែននេះពីព្រោះសន្តរាជាមនុស្សសច្ចធម៌និងយុត្តិធម៌ប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សន្តរាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កណិត CLV មកទៀតរឿងនឹងវាមិនចប់ពីព្រោះហ៊ុនសែនជាអ្នកតបភាកកូនអ្នកកំពតខ្ញុំនិយាយអំពីបងប្អូនស្ដាប់សូនតារាទៅគឺកលន់ឆែកថ្ងៃនេះនិយាយលឺម៉ោងទេបងប្អូនកុំខឹងណាធម្មតាប្រធានបទក្តៅក្តៅច្រើននិយាយតាមម៉ោងធម្មតាម៉ោងធម្មតាគឺ1ម៉ោងកន្លះណាហើយម៉ោងកំណែតម្រង់គឺនិយាយតែ1ម៉ោងទៅ1ម៉ោង10នាទីឥឡូវចូលដល់1ម៉ោង10នាទីតែនិយាយតាមម៉ោងធម្មតាប្រច័ន្ទឆៃយ៉ាហ៊ុនសែនចង់មានន័យថាមហាជនទាំងអស់ប្រឆាំង VCL ក្រុមដាក់រង្វង់កញ្ចក់ដោយពាក្យបំាត់ថាគុកយងណាសម្រាប់និយាយយងយងសាសំលេងហ៊ុនសែនត្រូវបានគេចែកចាយដែលមានខ្លឹមសារឲ្យសមាជិកគណៈបកអូនេះចេញមុខ
បកស្រាយបង្ហោះនៅក្លឹមសាររបស់ចមនិមលមិនបាច់ share បើមានមួយលានគាត់និយាយចេះមែនទេមាន2លានអ្នកអ្នកលេង Facebook ទាំងអស់គ្រប់គណៈបកមានមួយលានអ្នកបង្ហោះតាមមួយលានអ្នកឲ្យពេញនៅក្នុង Facebook ហ្នឹងហើយគាត់ប្រើពាក្យថាអ្នកណាប្រឆាំងអ្នកណានិយាយមិនស្ដាប់ទេជំរឿសចុងក្រោយគឺគុកត្រង់នេះនេះតើហ៊ុនសែនមានន័យថាម៉េចអានេះខ្ញុំនិយាយប្រធានបទចុះប្រធានបទនេះខ្ញុំនិយាយពីចមនិមលចមនិមលបោកអាក្រាតមិនមែនបោកស្រាយទេហើយហ៊ុនសែនឲ្យគេ share ឬក៏ឲ្យគេ download វីដេអូចមនិមលបង្ហោះគឺបង្ហោះការបោកអាក្រាតមិនមែនបង្ហោះការបោកស្រាយទេកាន់តែបង្ហោះគឺកាន់តែច្បាស់បងប្អូននេះខ្ញុំនិយាយរឿងចមនិមលតើខ្ញុំនិយាយចំណុចហ៊ុនសែនតើចំណុចត្រង់ណាបងប្អូនស្ដាប់សូនតារាទៅគឺ logic សច្ចធម៌ដែលនិយាយថាហ៊ុនសែនចង់មានន័យថាមហាជនទាំងអស់មិនគ្រប់គ្រង VCL គឺយងហ៊ុនសែនអូស្ដាប់ទៅ logic ដល់ logic ដល់លោកគូហ៊ុនសែនក៏មាននិយាយថាមហាជនទាំងអស់មិនគ្រប់គ្រង VCL ទេណាបងប្អូនមែនទេឥឡូវខ្ញុំសួរមើលពេលដែលមាន COVID ពេលដែលមានជំងឺ AIDS រីករាលដាលឧទាហរណ៍ទូទាំងប្រទេសទូទាំងពិភពលោកគេនិយាយថាម៉េចគេនិយាយថាអូឥឡូវនេះទីណាក៏មានអេតដែរក្នុងផ្ទះយើងក៏មានអេតអេតហោះពេញនឹងទាំងអស់ចូលបងប្អូនការពារជាមួយអេតអាហ្នឹងគេអត់និយាយចឹងទេគេផ្សាយយុទ្ធនាការស្រោមអនាម័យសុវិយាស័យគេផ្សាយយុទ្ធនាការស្រោមអនាម័យឃើញទេគេថាកុំភ្លេចស្រោមអនាម័យអាហ្នឹងគេមានន័យថាសិតតែវាអេតឧទាហរណ៍ដូចខ្ញុំនិយាយចឹងថាមុនអ្នកធ្វើដំណើរទាំងអស់កាលពី2ឆ្នាំមុនណា2020 2ឆ្នាំ2022អ្នកធ្វើដំណើរទាំងអស់ត្រូវតែមានប័ណ្ណវ៉ាក់សាំងនិងពាក់ម៉ាស់បើមិនអត់មានប័ណ្ណវ៉ាក់សាំងនិងពាក់ម៉ាស់ត្រូវបណ្ដេញចេញពីយន្តហោះអានោះមានន័យថាម៉េចអះរស់មិនជួមានន័យថាម៉េចខ្លាខ្មុំមានន័យថាពិភពលោកយើងនេះសុទ្ធតែកូវីដគេមិនចាំបាច់និយាយថាអេបងប្អូនកូវីដឈឺណាអូកូវីដកូវីដគេមិនថាចឹងទេគេគ្រាន់តែនិយាយថាអ្នកធ្វើដំណើរតម្រូវឲ្យពាក់ម៉ាស់ដាច់ខាតនឹងមានបានវ៉ាក់សាំងដើម្បីធ្វើដំណើរបើអត់ទេគឺមិនឲ្យចូលអាហ្នឹងគឺមានន័យថាឥឡូវជួយយើងត្រឡប់មកវិញដែលខ្ញុំចង់និយាយថាបងប្អូនមានពេលខ្លះហ៊ុនសែនគាត់បកស្រាយខ្លួនឯងគាត់ទទួលស្គាល់សារភាពណាពីចំណុចណាដែលបញ្ជាក់ថាហ៊ុនសែនមានន័យថាមហាជនទូទាំងប្រទេសប្រឆាំងនឹងគម្រោងរបស់គាត់គឺ VCL បងប្អូនថាមែនទេ CLV ខ្ញុំហៅចឹងខ្ញុំដាក់វៀតណាមមុនដូចតែគ្នាដែរ VCL ហ្នឹងគឺវៀតណាមខេមបូឌាឡាវឯងខូចខូចម៉េះទៅដាក់កម្ពុជាមុននេះធ្វើតែមើលតែគេមិនដឹងធ្វើដូចកម្ពុជានឹងថាឯងនឹងទៅទីណាកំសឹកគាត់និយាយហើយថាវៀតណាមជាប្រធានចឹងដាក់វៀតណាមមុនពីរចំណុចបងប្អូនទៅចាក់ស្ដាប់សម្ដីសម្ដេចតេជោហើយយកស្ដាប់សម្ដីសូនតារាទៅស្ដាប់សម្ដីស្ដេចតេជោទី1សម្ដេចគាត់ចេញបទបញ្ជាដាច់ខាតឲ្យគណៈប្រជាជនគ្រប់ខេត្តប្រធានអនុប្រធានមន្ត្រីរាជការប្រជាជនគ្រប់នោណាទាំងអស់ដែលមាន Facebook ត្រូវតែផុសការបកស្រាយ CVCL នឹងឲ្យបានគ្រប់គ្រប់គ្នាអានិសាលូណាឲ្យវាឃើញពេញប្រទេសមានន័យថាម៉េចមានន័យថាមុនការអំពាវនាវរបស់ហ៊ុនសែនគ្រប់ FacebookTwitter Telegram បើយើងនិយាយទៅ YouTube ខ្ញុំនិយាយឲ្យខ្លីទៅគ្រប់បណ្ដាញសង្គមបណ្ដាញតំណែងសង្គម
ផ្នែកទំនាក់ទំនងសង្គមនឹង Facebook ជាផ្នែកមួយណាខ្លាឃ្មុំគ្រប់បណ្ដាញទំនាក់ទំនងសង្គមទាំងអស់វាស្ងាត់វាអត់ឃើញមានអ្នកណាចេញមុខបកស្រាយវាឃើញតែអ្នកប្រឆាំងទៅនឹង VCL អានេះគេលោចចឹងបងណាត្រូវឃើញទេមិនបងប្អូនស្ដាប់សន្តរាទៅចំណុចទី1ណាហ៊ុនកសោឃើញត្រូវទេឃើញត្រូវទេណាគឺហ៊ុនសែនគាត់ចេញបញ្ជាពីមុនវាស្ងាត់ទៅហ៊ុនសែនចេញបញ្ជាឲ្យអ្នកណាគ្រប់គ្រងគណៈបព្វជិជនត្រូវភុកអវីដេអូចោមនិមលឬក៏វីដេអូបកស្រាយរឿង VCL ហ្នឹងនេះអញ្ចឹងវាមានន័យថាវាអត់មានអាណាគ្រប់គ្រងវាមានតែអ្នកប្រឆាំងការគ្រប់គ្រងមិនចាំបាច់គេប្រាប់បងប្អូនឥឡូវខ្ញុំសួរមួយទៀតរឿងឃាតកោអុកញ៉ាបាញ់សម្លាប់មនុស្សនៅក្នុងផ្ទះតើចាំបាច់ហ៊ុនសែនហ្នឹងទៅឆ្កាស់ប្រាប់ថាយើងទាំងអស់គ្នាត្រូវតែតោងទោសអុកញ៉ាឃាតកោចាំបាច់ទេអត់ហេតុអីព្រោះមនុស្សវាគ្រប់គ្រងមនុស្សវាស្អប់ជាងមនុស្សវាចេញឯងបងប្អូនមើលរឿងភ្នំតាម៉ៅភ្នំតាម៉ៅមើលរឿងលុបទលេលុបបឹងស្ទឹងសង្កែលុបស្ទឹងសង្កែសួរថាតើហ៊ុនសែនមានតែប្រាប់ទេអត់ជាស៊ីណានហេតុអីបានជាមនុស្សគ្រប់ Facebook ទាំងអស់ភុកប្រឆាំងជាមួយនឹងណែរឿងលុបស្ទឹងរឿងមួយទៀតចុងក្រោយរឿងសូឡាណែបន្ទះពន្លឺព្រះអាទិត្យបងប្អូនមានចាំបានទេរឿងបន្ទះពន្លឺព្រះអាទិត្យណែខ្លាឃ្មុំរឿងកាំរស្មីប្រើប្រាស់អាទិត្យដែលត្រូវប្រមាណកំណត់ប្រមាណហ្នឹងមនុស្សចេញប្រឆាំងរិះគន់ទូទាំងប្រទេសសួរថាតើហ៊ុនសែនមានដែរទៅប្រាប់ទេហេតុអីព្រោះមនុស្សវាគាំទ្រមនុស្សវាប្រឆាំងចុះហេតុអីបានជារឿងចេញ VCL មកខូនគ្រប់បណ្ដាញទាំងអស់ខូនតែអ្នកដែលជំទាស់អ្នកដែលប្រឆាំងជាមួយនឹងអា VCL ហ្នឹងអាអ្នកដែលគាំទ្រវាអត់ឃើញមានតែមួយអត់ឃើញមកក្បាលបងប្អូនមនុស្សបើគាំទ្រអត់ចាំបាច់ហ៊ុនសែនថាទេមនុស្សវាផ្ទុះពុតទៅកម្មបបិញនឹងហើយដូចជារឿងករណីនៃសូលៀនេះករណីប្រព័ន្ធព្រះអាទិត្យណាករណីនៃផ្ទាំងព្រះអាទិត្យករណីនៃភ្នំតាម៉ៅករណីអុកញ៉ាគិតកោករណីលុកទលេមេគង្គលុកស្ទឹងសង្កែអានឹងចាំបាច់ហ៊ុនសែនប្រាប់បើហ៊ុនសែនប្រាប់មានន័យថាម៉េចមានន័យថាអត់ការគាំទ្រប្រឆាំងទាំងអស់សូម្បីតែមនុស្សដែលចេញលិខិតគាំទ្រនឹងគឺគេភ្ជុំក្បាលទេបងប្អូនគឺជាបទបញ្ជាគេហៅប្រជុំបទបញ្ជាគេត្រូវឲ្យធ្វើដាច់ខាតបើមិនធ្វើទៅគេយកទៅបាយមកដបងចប់មួយឥឡូវនឹងក្រោយហ៊ុនសែនអំពាវនាវសួរថាតើមានអ្នកណាដែលបកស្រាយខ្លះនៅតែអត់ដដែលបងប្អូនណាឥឡូវនេះយើងឃើញនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមអាការប្រឆាំង VLC នឹងទោះជាក្រោយហ៊ុនសែនហ៊ុនសែនមានអំពាវនាវហ៊ុនសែនដាក់បទបញ្ជាក៏ដោយគឺនៅតែអត់មានលុបអត់មានលុបនៅក្នុង Facebook អាចញ្ញាការបកស្រាយនឹងដែរអញ្ចឹងចំណុចទី1នេះណាដែលហ៊ុនសែនបញ្ជាឲ្យមនុស្សចេញនឹងបញ្ជាក់ថានៅក្នុងប្រទេសកម្ពុជាអត់មាននរណាម្នាក់សោះទៅគ្រប់គ្រងទើបហ៊ុនសែនចេញបទបញ្ជាតើគេចេញបទបញ្ជាពេលណាចេញបទបញ្ជាគឺគេចេញទៅពេលណាដែលអត់មានសកម្មភាពពុំមានសកម្មភាពបញ្ជាទៅអីបញ្ជាទៅអី0ទី2គុកណែហ៊ុនសែនក៏និយាយថាជំរឿនចុងក្រោយគឺគុកមានន័យថាម៉េចទេមានន័យថាបើនរណាមិននិយាយតាមគាត់គឺចាប់ដាក់គុកគាត់ចង់ប្រាប់ទៅមហាជនថារាល់ញាត់ទាំងញាត់ឯកជនទាំងញាត់ស្ថាប័នទាំងញាត់ស៊ីវិលញាត់អង្គការញាត់ក្រសួងញាត់គណៈបក
ញ៉ាត់នៃកងតបញ៉ាត់ PM ញ៉ាត់បលិសញ៉ាត់អីនោះណាហ៊ុនសែនក៏ចង់ប្រាប់ថាសិតតែអញបញ្ជាឲ្យធ្វើទេអត់មានអ្នកណាធ្វើដោយស្ម័គ្រចិត្តទេអត់មានអ្នកណាសុកសុកធ្វើដោយស្ម័គ្រចិត្តទេពីព្រោះអីបើមិនធ្វើអញចាប់ដាក់គុកទាំងអស់ពាក្យគុកមួយម៉ាត់នេះវាបញ្ជាក់ឲ្យឃើញថាដូចនៅក្នុងគុកទួលស្លែងហ្នឹងណាចម្លោយសារភាពទាំងអស់ធនចន្ទថានៅក្នុងគុកទួលស្លែងសុទ្ធតែคล้ายคล้ายទេញ៉ាត់ដែលគាំទ្រហ៊ុនសែនសុទ្ធតែคล้ายคล้ายទេនរណាគេថាហ៊ុនសែនថាក៏ថាបើនិយាយវាមិនស្ដាប់ក៏វាមិនធ្វើតាមគុកអញ្ចឹងមានន័យថារាល់អ្នកដែលធ្វើទាំងអស់សុទ្ធតែคล้ายគុកទេបើអត់คล้ายគុកអត់មានម្នាក់ទេគេប្រឆាំងហ៊ុនសែនទាំងអស់ហ្នឹងប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍តារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតចន់និមលអានេះចូលដល់បងប្អូនមើលមិនឃើញថាចន់និមលគាត់និយាយបកអាក្រាតរឿង VCL ទៅជាការបកស្រាយសម្បីតែហ៊ុនសែនគាត់មើលឃើញតែជាការបកស្រាយដែរខ្ញុំបានស្ដាប់ចន់និមលហើយមុននឹងខ្ញុំនិយាយខ្ញុំស្ដាប់ប៉ុន្តែនិយាយចំណុចតែសំខាន់ចន្ទមូលគាត់និយាយរឿងឃុំសង្កាត់អីនៅផ្សេងផ្សេងចឹងទៅគាត់ថានឹងអភិវឌ្ឍជាងមានគម្រោងថាវិការអីផ្សេងហើយហើយគាត់លើកឧទាហរណ៍រឿងធ្វើផ្លូវចំនិមលគាត់ថាអានឹងអភិវឌ្ឍបន្ថែមរឿងធ្វើផ្លូវឧទាហរណ៍ថាគាត់ថាបើយើងអត់មានកិច្ចសហប្រតិបត្តិការទេយើងធ្វើតែផ្លូវយើងគេធ្វើតែផ្លូវជាដូចចឹងទៅអត់បានតបជាប់គ្នាគួតបលយោមែនទេឥឡូវយើងមើលច្រកព្រំដែននៅលើពិភពលោកប្រទេសណាដែលនៅជាប់ព្រំដែនគ្នាដែលអត់មានផ្លូវឆ្លងកាត់គ្នានោះតែអត់មានផ្លូវកន្លែងនេះគេធ្វើលបងឯតើមិននៅព្រំដែនមានផ្លូវទាំងអស់ឯណាបងប្អូនសូម្បីតែនៅប្រទេសអឺរ៉ុបនៅប្រទេសអីអត់មានព្រំដែនហ្នឹងក៏មិនកន្លែងណាសុទ្ធតែផ្លូវដែរគឺគេមានផ្លូវទៅបើកឡានឯណាមានតែរុយទេមានតែរុយឯចាប់ទេតែវាអត់ត្រូវការផ្លូវបើយើងបើកឡានយើងធ្វើដំណើរយើងត្រូវការផ្លូវទាំងអស់ផ្លូវហ៎ប្រទេសណាដែលនៅជាប់ព្រំដែនណាគឺវាមានដោយស្វ័យប្រវត្តិអូតូម៉ាទិកទោះជាយើងធ្វើផ្លូវទៅក្នុងស្រុកយើងទៅទីណាក៏ដោយយើងប្រាប់គេក៏ដោយមិនប្រាប់គេក៏ដោយអាច្រកព្រំដែនហ្នឹងគឺវាត្រូវតែមានបើមិនមានក៏វាត្រូវតែមានវាមានតាំងពីជំនាន់សានកុក 3,000 ឆ្នាំឯណោះអាហ្នឹងចំណុចតំណឹងណាបងប្អូនណាវាបញ្ជាក់ឲ្យឃើញថាមិនចាំបាច់ឃើញទេឃើញចំណុចទី1ដែលចន់និមលនិយាយចំនិមលនិយាយមានន័យថាបកអត្រាថា VLC នេះមិនចាំបាច់ទេគាត់និយាយអត់លើកឧទាហរណ៍រឿងថាអេបើយើងធ្វើផ្លូវចុះយើងអត់បានប្រាប់គ្នាយើងធ្វើផ្លូវដូចចាំបាច់ប្រាប់យើងធ្វើផ្លូវសំដៅបំរើនេះយើងទៅនៅព្រំដែនគ្រប់ប៉ុណ្ណេះមានច្រកបើយើងចង់បង្កើតច្រកមួយទៀតឯកភាពគ្នាបង្កើតច្រកទៅតែព្រំដែនទាំងអស់ដោយស្វ័យប្រវត្តិសិតតែមានផ្លូវណែមួយទៀតឥឡូវខ្ញុំតែងតែសួររឿងចិនមកអភិវឌ្ឍកំពង់សោមតើចាំបាច់ជាប់ព្រំដែនមានផ្លូវពីណាមកហាហើយចុះព្រំដែនយើងនេះនៅខេត្តកតកែវនៅខេត្តណែកដាលមិនចាំបាច់រតនគិរីមណ្ឌលគិរីនៅខេត្តតកែវនៅខេត្តកដាលនៅខេត្តកពតដែលជាប់ព្រំដែនយួនណែហើយសួរអាហ្នឹងស្រិតអត់ផ្លូវអាហ្នឹងរកផ្លូវអត់ឃើញទេបលយោដឹកឯងទៅពេញនឹងមកទាំងអស់មនេះជាប់ព្រំដែនកដាលព្រំដែនខេត្តតកែវព្រំដែនខេត្តកពតជាប់យួននឹងគឺស្រិតផ្លូវទេតាមិនគាត់ថាអត់ផ្លូវអាហ្នឹងវាបញ្ជាក់ឃើញថាវាអត់ចាំបាច់ទេមែនទេវាអត់ចាំបាច់ទេចំណុចទី2ចំនិមលសំហ៊ុនគាត់និយាយបដោតសំខាន់ទៅលើច្រកព្រំដែនទំនាក់ទំនងប្រជាពលរដ្ឋគាត់អត់និយាយអំពីការអភិវឌ្ឍទេណាបងប្អូនត្រឹមជា CEO មានន័យថាម៉េចមានន័យថាសនារាគ្រប់ត្រួតតាខ្ញុំធ្លាប់និយាយម្ដងហើយ
ប្រទេសណាក៏ដោយគេសហប្រតិបត្តិការត្រឹមតែកម្រិតព្រំដែនទេបងប្អូនចាំសូនតារាច្បាស់ខ្ញុំនិយាយណាអញ្ចឹងមានន័យថាចនចោមនិមលនិយាយត្រឹមកម្រិតសូនតារាថាត្រូវឯងគាត់បោកអាក្រាតហើយអាហ្នឹងគាត់និយាយត្រឹមទំនាក់ទំនងប្រជាជននៅតាមព្រំដែនអាហ្នឹងមានន័យខុសយើងមិនត្រូវបិទព្រំដែនប្រទេសអាមេរិកក៏ដោយប្រទេសបារាំងក៏ដោយមែនទេគេសហប្រតិបត្តិការត្រឹមតែកម្រិតព្រំដែនទេកម្រិតព្រំដែនណាបើនៅប្រទេសអាលម៉ង់ប្រទេសបារាំងប្រទេសអ៊ីតាលីជាប់គ្នាគឺគេនិយាយត្រឹមតែអាព្រំដែនណាប៉ុន្តែបើនិយាយមកខេត1 2 3 4ដល់ទាំងអស់ដាក់ចូលទៅអត់ទេអត់ទេវាអត់ចាំបាច់បើនិយាយត្រឹមដូចចោមនិមលនិយាយត្រូវត្រូវត្រង់និយាយថាគាត់ចង់និយាយថាវាអត់ចាំបាច់ហើយអ្វីដែលគាត់និយាយនឹងត្រឹមកម្រិតកិច្ចសហប្រតិបត្តិការព្រំដែនទេមិននិយាយទៅដល់លំហនៃការវិវត្តចាំបាច់អីរឿងខេត4នឹងរឿងអីបើនឹងចោមនិមលនិយាយមកវត្តខ្លះអត់ចាប់អារម្មណ៍ទៅនឹងណាហ៊ុនសែនក៏ឲ្យបកស្រាយគឺចោមនិមលនិយាយត្រឹមកម្រិតកិច្ចសហប្រតិបត្តិការព្រំដែនទេព្រំដែនខុសពីតំបន់ព្រំដែនគឺគ្រាន់តែជាចំណុចខ្សែច្រកទេច្រកឆ្លងកាត់ទេឯតំបន់ខេត្តមួយទៅមួយបែងចែកច្បាស់រវាងព្រំដែននិងខេត្តសំណួរទី2មុននឹងបញ្ចប់ការផ្សាយផ្ទាល់នេះខ្ញុំសួរទៅសម្ដេចគេថាដាក់ខេត្តចូលទៅក្នុងតំបន់អភិវឌ្ឍត្រីកោនមានរតនគិរីមណ្ឌលគិរីក្រចេះស្ទឹងត្រែងខ្មែរយើងដាក់4ខេត្តច្បាស់ខ្ញុំចង់ដឹងចុះនៃយួនមានប្រមាណខេត្តប្រាប់មើលខេត្តអីខ្លះហើយឡាវមានប្រមាណខេត្តមានខេត្តអីខ្លះអាមិចក៏ដឹងតែខេត្តខ្មែរធម្មតាឯកសារបើកណាកីឡាករប្រកួតគេត្រូវនិយាយហើយមែនទេពូល B ពូល A ពូល A មានបារាំងអេស្ប៉ាញអាល្លឺម៉ង់អ៊ីតាលីពូល A មានបារាំងនេះយកវាទៅប្រកួតជាមួយនៅនេះហើយយកផ្សេងទៀតបាល់ទាត់ទៅហ្នឹងបដាល់នេះគ្នាបដាល់ថ្ងៃសុខទៅអ្នកណាមានប្រកួតជាមួយអ្នកណាខ្លះឥឡូវខ្ញុំសួរទៅចេះខ្ញុំសួរទៅសម្ដេចនិងសួរទៅគណៈបកប្រជាជនទាំងអដែលទៅគ្រប់គ្រងតាមអែលតាមបញ្ជីហ៊ុនសែនទៅត្រូវហើយដែលអ្នកខ្លះមិនគ្រប់គ្រងតាមបញ្ជីគ្រប់គ្រងពិតប្រាកដណាឥឡូវខ្ញុំសួរមើលខ្មែរមានរតនគិរីធីបងជូរតនគិរីមណ្ឌលគិរីក្រចេះស្ទឹងត្រែងចុះយួនមានអីយួនមានខេត្តមុខខេត្តហាយខេត្តបាខេត្តបូងអញ្ចឹងទៅឡាវណាមេងសៀកត្រូវមានខេត្តឡាក់ខេត្តលីខេត្តលីមខេត្តលូអញ្ចឹងទៅណាអញ្ចឹងនិយាយច្បាស់តំបន់ត្រីកោន4ណែដែលត្រូវដាក់គឺមានកម្ពុជាមាន4ខេត្តរតនគិរីមណ្ឌលគិរីក្រចេះស្ទឹងត្រែងឯចំណែកវៀតណាមមានខេត្តមុខខេត្តហាយខេត្តបាខេត្តបូងឯចំណែកឡាវមានខេត្តលីខេត្តលូខេត្តលីខេត្តឡាអីចឹងទៅខេត្តឡាវអីចឹងទៅវាអត់ច្បាស់ព្រោះអានោះឡាវវាមិនដឹងជាខេត្តណាឡាវនោះវាអត់ដឹងថាឡាវនោះវាខេត្តឡាឡោខេត្តឡោខេត្តឡាខេត្តលីខេត្តលីវាអត់មានហើយនៅតែយួននោះវាអត់ដឹងថា4ខេត្តណាវាមានខេត្តមុខខេត្តហាយខេត្តបាខេត្តបូងវាអត់មានវាមានតែខេត្តមុខហាយបាបូងហ្នឹងហើយយើងវាច្បាស់នោះច្បាស់រតនគិរីមណ្ឌលគិរីក៏ចេះស្ទឹងត្រែងឥឡូវខ្ញុំសួរចេញមកចេញអាខេត4របស់យួនហើយនឹងអាខេត4របស់ឡាវសរុបទាំងអស់4 3ដងវា12ថា12ខេត្តតែអានឹងងប់ប៉ះនិយាយអីមិនច្បាស់ចឹងណាមេងសៀកបានជាគេចេះតែថាឲ្យអានឹងគេជំទាស់មិនថាអីស្នេហាជាតិឯងខ្ញុំនិយាយហើយអារឿងស្នេហាជាតិហ្នឹងនៅជារឿងធម្មតាទេនៅក្នុងស្រុកអាមេរិកនេះគណៈបកប្រជាធិបតេយ្យកំណែតម្រង់ច្បាប់គ្រប់គ្រងអាវុធគណៈបកនៃដតីទៀត
គឺគេរក្សាអាច្បាប់គ្រប់គ្រងអាវុធមិនមានន័យថាពីនឹងកំណត់ផ្ទុយគ្នាថាចេះស្នេហាជាតិអីតែឯងមិនមែនទេអ្នកឯងគ្រប់គ្រងអាគម្រង VCL គេមិនគ្រប់គ្រងគេឲ្យដកអ្នកឯងស្នេហាជាតិអីតែឯងអញក៏ស្នេហ៍គេដឹងហើយគ្រាន់តែថាមនុស្សដែលមានកំណត់ផ្ទុយគ្នាគេមើលទៅឃើញគ្រោះថ្នាក់ប៉ុន្តែអ្នកឯងអត់មានតម្លាភាពឥឡូវខ្ញុំសួរថាខេត្តខ្មែរ4វាច្បាស់ហើយនេះអីចុះខេត្តឡាវ4ឈ្មោះអីខេត្តយួន4ឈ្មោះអីអានឹងហើយដែលចោមរស្មីចោមនិមលអត់បានបញ្ជាក់ណាបងប្អូនចោមនិមលមិនបានបញ្ជាក់ចោមនិមលនិយាយរឿង VCL កម្រិតកិច្ចសហប្រតិបត្តិការព្រំដែនទេចុះហេតុអីបានជាត្រូវដាក់ខេតទាំង4ជាតំបន់ហាបើនិយាយនេះត្រឹមចោមនិមលអត់ចាំបាច់មានត្រីកោន4ខេតទេកន្លែងណាក៏ដោយដូចប៉ោយប៉ែតអីចឹងនេះនេះប៉ោយប៉ែតក៏ដោយកពតក៏ដោយមណ្ឌលគិរីក៏ដោយកិច្ចសហប្រតិបត្តិការព្រំដែនជារឿងចាំបាច់សម្រាប់ប្រទេសគ្រប់ទាំងអស់នៅលើពិភពលោកដែលមានព្រំដែនជាប់គ្នាមិនមែនជាតំបន់ទេប្រិយជំទាវ Share វីដេអូនេះទៅកាន់ប្រិយជំទាវដទៃទៀតទូរទស្សន៍សនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់ទំនិតយកអានឹងទៅពិចារណាដែលជាពិសេសដូចជានៃខ្លាឃុំនេះនៃរិទ្ធិខ្លាឃុំការពារសន្តិភាពបាទខ្លាឃុំការពារសន្តិភាពនឹងឆ្លោយសំណួរលោកគ្រូបាទនេះសួរថាអេសន្តរាគាត់និយាយចឹងណាយើងរវល់ទៅជេបចោអានឹងជាការចុកដៃដែរណាមែននេះប៉ុន្តែបើយើងជេមួយក៏ពីរផាសពីម៉េចវិញយើងរវល់ទៅជេបចោយើងវាឆេះគួរក្បាលណាមែនទេមិនឲ្យមើលដែល MMO នេះប្រហែលអ្នកនឹងចុកដៃដែរអត់ទេអើបើថាចុកដៃសម្រាប់ខ្លះទៅប៉ុន្តែចេះអ្នកខ្លះមនុស្សមែនតើអ្នកខ្លះមនុស្សខ្មៅចេះទាត់ខ្មៅចឹងណាប៉ុន្តែខ្ញុំនិយាយទៅកាន់មនុស្សមែនតើនេះហេកុំរវល់ទៅរឿងក្តៅក្រហាយទីឈួតណាឥឡូវយកសំណួរសូនតារាទៅនិយាយលឹមសេងសូនតារានិយាយថាអភិវឌ្ឍ4ខេត្តខ្មែរមាន4ខេត្តយើងចង់សួរអាឈ្មោះ4ខេត្តរបស់ឡាវនិងអាឈ្មោះ4ខេត្តរបស់យួនទៅសួរសម្ដេចទៅសម្ដេចខ្មែរយើងមានរតនគិរីមណ្ឌលគិរីក៏ចេះស្ទឹងត្រែងធន់យល់ថាហើយចុះយួន4ខេត្តឈ្មោះអីខ្លះសម្ដេចហើយចុះនៅឡាវ4ខេត្តឈ្មោះខ្លះសម្ដេចសួរអញ្ចឹងទៅយើងគ្រប់គ្រងយើងធ្វើឲ្យច្បាស់គេយើងអាស្នេហាជាតិអីគេយើងប្រាប់ថាមិនស្នេហាជាតិអីតើឯងអញក៏ស្នេហាជាតិដែរឥឡូវសូនតារាផ្ដាំសួរតើ4ខេត្តយួនឈ្មោះអីដាក់ចូលហ្នឹងហើយ4ខេត្តឡាវឈ្មោះអីដាក់ចូលលវលពិជេក្តៅខួរក្បាលតិចឈួតតិចជាភាសាភាសាណាណាខ្ញុំមិនដឹងទេណាតែមិនខ្ញុំនិយាយថ្ងៃម្សិលមិញហ្នឹងដាក់មួយតែចេះមនុស្សដែលដេកភ័យអង្គុយជេបចៅគេណាបងប្អូនបើមិនអាយុខ្លីក៏ឈួតដែរប្រិយចមិតដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់ដល់ត្រឹមនេះចុះអរគុណប្រិយចមិតដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាមរយៈរបស់ចុះ Share វីដេអូនេះទៅកាន់ប្រិយចមិតដទៃទៀតខុនលៀងលីហេងលីទូរទស្សន៍សនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចុះទៅដល់ទីនោះស្ដាប់សនតារាកាន់បញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមមែនតែនស្ដាប់ហ៊ុនសែនកើតរុកចិត្តទូរទស្សន៍តារាមងស្រីមស្រីស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានៅម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី